អាដាមលោកជំទាវសមាជិកសមាជិការាជរដ្ឋាភិបាលគណៈអធិបតីភ្ញៀវកិត្តិយសថ្នាក់ដឹកនាំសមាជិកសមាជិកាគណៈកម្មការកណ្ដាលនៃសហភាពសហព័ន្ធយុវជនកម្ពុជាជាទីមេត្រីថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមនៅក្នុងកិច្ចនៅក្នុងពិធីបិទកិច្ចប្រជុំគណៈកម្មការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាឆ្នាំ2025នៅលើទឹកដីអង្គរនៅពេលនេះក្នុងនាមជាប្រធានកិត្តិយសសហភាពសហព័ន្ធយុវជនកម្ពុជាខ្ញុំសូមអរគុណចំពោះអាដាមលោកជំទាវលោកលោកស្រីដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមក្នុងកិច្ចប្រជុំនេះដែលបានផ្ដល់នូវធាតុចូលសំខាន់សំខាន់សម្រាប់ជាមូលដ្ឋានក្នុងការកំណត់ទិសដៅការងារបន្តហើយខ្ញុំក៏សូមអរគុណចំពោះគណៈកម្មការរៀបចំដែលបានចាត់ចែងសម្របសម្រួលកិច្ចប្រជុំដ៏មានសារៈសំខាន់នេះឲ្យប្រព្រឹត្តទៅដោយរលូននិងដោយភាពជោគជ័យគួរជាទីមោទនៈខ្ញុំសូមយកឱកាសនេះចូលរួមអបអរសាទរចំពោះសមិទ្ធផលថ្មីថ្មីដែលសសយកសម្រេចបានរយៈពេលកន្លងមកដោយដែលឯកឧត្តមហ៊ុនបឌីប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាបានបញ្ជាក់យ៉ាងច្បាស់នៅក្នុងសេចក្តីរាយការណ៍អំពីលទ្ធផលកិច្ចប្រជុំគណៈកម្មការកណ្ដាលសសយកអំបញ្ញមិញសមិទ្ធផលនេះគឺជាសក្ខីភាពដែលបញ្ជាក់ឲ្យឃើញយ៉ាងច្បាស់នៅកិច្ចខិតខំប្រឹងប្រែងនិងការចូលរួមសហការគ្នាយ៉ាងជិតស្និទ្ធរបស់បងប្អូនយុវជនយើងគ្រប់មជ្ឈដ្ឋាននៅក្នុងការបំពេញកិច្ចការរៀងៗខ្លួនក្រោមស្មារតីសាមគ្គីភាពមិត្តភាពភេតរភាពឯកភាពផ្ទៃក្នុងនិងការទទួលខុសត្រូវខ្ពស់ក្នុងដំណើរឆ្ពោះទៅចូលរួមជ្រោងទង់ចលនាយុវជនក្នុងបុព្វហេតុជាតិមាតុភូមិនិងប្រជាជនជាទីស្នេហានៃយើងជាមួយគ្នានេះដែរខ្ញុំក៏សូមកោតសរសើរនិងវាតម្លៃខ្ពស់ចំពោះថ្នាក់ដឹកនាំនិងសមាជិកសមាជិកានៃរចនាសម្ព័ន្ធគ្រប់ថ្នាក់ពីថ្នាក់កណ្ដាលដល់មូលដ្ឋានដែលបានរួមគ្នាយកអស់កម្លាំងកាយចិត្តបញ្ញាស្មារតីព្រមទាំងបានលះបង់ពេលវេលាដ៏មានតម្លៃធនធានផ្ទាល់ខ្លួនដើម្បីបំពេញមុខងារនិងក្នុងតួនាទីនិងបេសកកម្មដ៏ពិសិដ្ឋរបស់សសយកជាពិសេសកិច្ចខិតខំប្រឹងប្រែងអនុវត្តផែនការយុទ្ធសាស្ត្រយុវជនក្នុងបុព្វហេតុជាតិមាតុភូមិឆ្នាំ2023 2028និងទស្សនទាន UYSC 2.0ឲ្យសម្រេចបានជោគជ័យប្រកបដោយប្រសិទ្ធភាពនិងប្រសិទ្ធផលខ្ពស់ជាក់ស្ដែងក្នុងការទទួលបាននៅការកំណត់ត្រាឯកតកម្មជាបន្តបន្ទាប់នាពេលកន្លងមកដូចជាអន្សងភៈកម្មាវែងជាគេលើពិភពលោកទូកងវែងជាគេលើពិភពលោកការបត់បេះដូងក្រដាសច្រើនជាងគេលើពិភពលោកពិតជាបង្ហាញអំពីការចូលរួមយ៉ាងសកម្មរបស់សសយកនៅក្នុងចលនាបណ្ដុះស្មារតីជាតិនឹងបានក្លាយជាចលនាស្នូលក្នុងការលើកតម្កើងកិត្យានុភាពលើឆាកអន្តរជាតិស្មារតីនេះខ្មែរធ្វើបានដែលព្រួយផ្ដើមឡើងដោយសសយកគឺបង្ហាញយ៉ាងច្បាស់ថាខ្មែររស់រានមានជីវិតឡើងវិញក្រោយថ្ងៃ7មករា1979ក៏បានបន្តអភិវឌ្ឍជាតិសាសនាមានអរិយធម៌វប្បធម៌និងអចសញ្ញាណជាតិដូចដែលសម័យអាណាចក្រអង្គររុងរឿងនៃយើងព្រឹត្តិការណ៍សាទរកម្ពុជាបានបង្ហាញឲ្យឃើញនៅស្មារតីវិញជាធ្លុងមួយក្នុងការអបអរសាទរនិងបន្តថែរក្សានៅស្នាដៃនិងសមិទ្ធផលដ៏ថ្លៃថ្លាដែលថ្នាក់ដឹកនាំចំនួនមុនបានទុកជាមរតកហើយថ្នាក់ដឹកនាំបន្តវេននិងយុវជនយើងគ្រប់រូបត្រូវថែរក្សាការពារទៅបន្តអភិវឌ្ឍឲ្យបានកាន់តែខ្លាំងក្លាសមិទ្ធផលទាំងអស់ខាងលើពិតជាបានឆ្លុះបញ្ចាំងយ៉ាងប្រត្យក្សនៅស្មារតីពីធ្នូដែលយុវជនកម្ពុជាបានធ្វើពលិកម្មគ្រប់បែបយ៉ាងក្នុងការចូលរួមការពារកសាងអភិវឌ្ឍនិងលើកតម្កើងកិត្យានុភាពជាតិមាតុភូមិនៅគ្រប់កលៈទេសៈកម្លាំងយុវជនសសយកដែលបានវិវត្តពីសមាគមយុវជន សាមគ្គីសង្គ្រោះជាតិកម្ពុជាបន្តមកជាសមាគមយុវជនកម្ពុជានិងបច្ចុប្បន្នជាសហភាពសហព័ន្ធយុវជនកម្ពុជាបាននឹងកំពុងកំពុងបន្តថែរក្សាការពារមរតកជាប្រវត្តិសាស្ត្ររបស់អ្នកចំនួនមុននឹងបានចូលរួមយ៉ាងសកម្មនៅក្នុងដំណើរការអភិវឌ្ឍសង្គមសេដ្ឋកិច្ចដោយឈរលើមាគ៌ាដ៏ត្រឹមត្រូវឆ្ពោះទៅការកសាងកម្ពុជាដ៏រុងរឿងប៉ុន្តែចលនាយុវជនដែលរស់នៅក្នុងស្មារតីបំ ម្រើបុព្វហេតុជាតិមាតុភូមិមានតាំងពីយុវជនចំនួនមុនរហូតដល់យុវជនចំនួនបច្ចុប្បន្នមិនបានកាត់ផ្តាច់ពីសង្គមយើងនោះទេទាំងក្នុងដំណាក់កាលសង្គ្រាមក្នុងដំណើរការនៃការកសាងសង្គមជាតិរហូតដល់បច្ចុប្បន្ននេះជាពិសេសនៅក្នុងដំណាក់កាលចុងក្រោយនេះយើងយុវជនយើងបានរួបរวมគ្នាជាធ្លុកមួយពួតដៃពួនជ្រុំកសាងសហគមន៍សហសម័យកម្ពុជាដោយឈរលើអភិក្រមស្ម័គ្រចិត្តនិងបានបន្តស្មារតីនៃការឯកភាពជាតិសាមគ្គីភាពនិងបំផ្លែងកម្លាំងស្ម័គ្រចិត្តទៅជាចលនាជាតិក្នុងស្មារតីខ្មែរតែមួយដើម្បីចូលរួមជាមួយរាជរដ្ឋាភិបាលជាបន្តបន្ទាប់ធ្វើឲ្យកម្ពុជាបានចាក់ចេញពីឋានៈជាប្រទេសមានការអភិវឌ្ឍតិចតួចមកជាប្រទេសមានចំណូលមធ្យមមានសុខភាពមានសុខសន្តិភាពស្ថិរភាពនយោបាយសុខុមាលភាពសង្គមនិងមានកំណើនសេដ្ឋកិច្ចប្រកបដោយចីរភាពនិងបរិយាបន្នឆ្លៀតឱកាសនេះខ្ញុំសូមសម្ដែងនៅកតញ្ញូដ៏ជ្រាលជ្រៅបំផុតចំពោះអតីតយុវជនកម្ពុជាដែលបានស្ម័គ្រចិត្តតស៊ូលះបង់សាច់ស្រស់ឈាមស្រស់ដោយបានចាប់ផ្ដើមចលនាតស៊ូរំដោះជាតិនៅថ្ងៃទី2ធ្នូឆ្នាំ1978ដើម្បីសង្គ្រោះប្រទេសជាតិកម្ពុជាឲ្យរួចផុតពីជ្រោះមរណៈពីកញ្ញាំដៃប៉ុលពតនិងបានបន្តការពារស្ដារកសាងអភិវឌ្ឍប្រទេសឲ្យមានការរីកចម្រើនលើគ្រប់វិស័យគំរូវីរភាពស្មារតីឆន្ទៈនេះគឺជាគុណតម្លៃដ៏វិសេសវិសាលដែលបានបន្តមកដល់បច្ចុប្បន្ននេះកាលពីថ្ងៃទី28ឧសភា2025កន្លងទៅមរណភាពរបស់យុទ្ធជនយើងព្រិនបាលឯកស៊ុនរ៉ូននៅក្នុងកិច្ចការពារព្រំដែននិងបូរណភាពទឹកដីគឺពិតជាបានបង្ហាញនៅគំរូវីរភាពនិងពលិកម្មដ៏ថ្លៃថ្លារបស់យុវជនក្នុងបុព្វហេតុជាតិនិងប្រជាជនក្នុងនាមរាជរដ្ឋាភិបាលជាថ្មីម្ដងទៀតខ្ញុំសូមចូលរួមរំលែកទុក្ខយ៉ាងក្រៀមក្រំបំផុតជូនចំពោះក្រុមគ្រួសារសពលោកស៊ុនរ៉ូនដែលបានទទួលមរណភាពដោយសារការបាញ់ប្រហារដោយរំលោភបំពានពីសំណាក់ទាហានថៃមកលើទីតាំងឈរជើងរបស់កម្ពុជានៅក្នុងដែនអធិបតេយ្យភាពរបស់ខ្លួននៅព្រំដែនកម្ពុជាថៃតំបន់បុក3នៅក្នុងន័យនេះខ្ញុំក៏សូមយកឱកាសនេះដើម្បីធ្វើការថ្លែងអំណរគុណកោតសរសើរនិងវាយតម្លៃខ្ពស់ចំពោះស្មារតីអង្គអាចក្លាហានរបស់កងកម្លាំងប្រដាប់អាវុធរបស់យើងទាំងកងទ័ពទាំងកងនគរបាលជាតិដែលកំពុងឈរជើងនៅការពារបូរណភាពទឹកដីរបស់យើងជាពិសេសនៅតាមបណ្ដោយព្រំដែនកម្ពុជាថៃដែលកំពុងមានបញ្ហាប្រឈមបច្ចុប្បន្នហើយខ្ញុំក៏សូមយកឱកាសនេះសារជាថ្មីថ្លែងនៅអំណរព្រះគុណប្រគេនបដិជគុណព្រះថេរានុថេរៈគ្រប់ព្រះអង្គថ្វាយព្រះមហាក្សត្រព្រះមហាក្សត្រីព្រះវររាជបិតាជាតិខ្មែរជូនសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីនិងបងប្អូនជនរួមជាតិទាំងអស់ដែលបានបង្ហាញនៅកម្លាំងសាមគ្គីជាតិមួយរបស់ជាតិកម្ពុជារបស់យើងនៅពេលដែលប្រទេសយើងមានបញ្ហាប្រឈមដើម្បីបង្ហាញនៅការគ្រប់គ្រងទៅដល់កងទ័ពកងកម្លាំងប្រដាប់អាវុធរបស់យើងដែលគាត់ឈរជើងប្រឈមជាមួយនឹងហានិភ័យខ្ពស់នៅក្នុងការការពារបូរណភាពទឹកដីរបស់យើងហើយនេះគឺជាការបដិញ្ញាចិត្តខ្ពស់របស់កងទ័ពនិងកងកម្លាំងប្រដាប់អាវុធរបស់យើងនៅគ្រប់ទីកន្លែងដរាបណាមានការប៉ុនប៉ងឆ្លៀតពៀនជាពិសេសដោយប្រើប្រាស់កម្លាំងប្រដាប់អាវុធមកលើដែនអធិបតេយ្យភាពរបស់កម្ពុជាកងទ័ពយើងនឹងបដូរផ្ដាច់ការពារឲ្យបានដាច់ខាតនេះគឺជាស្មារតីហើយខ្ញុំសូមអរគុណណាស់ហើយខ្ញុំក៏សូមអរគុណដល់ថ្នាក់ដឹកនាំសមាជិកសមាជិកានិងបងប្អូនប្រជាពលរដ្ឋជាពិសេសយុវជនដែលបានរៀបចំនិងចូលរួមក្នុងមហាព្រឹត្តិការណ៍ដំណើរថ្មើរជើងរួមគ្នា Solidarity March កាលពីថ្ងៃទី18កន្លងទៅនេះដែលមានមនុស្សជាង15,000នាក់ចូលរួមដែលបង្ហាញអំពីស្មារតីផុសផុលនៅក្នុងការចូលរួមដោយស្ម័គ្រចិត្តបង្ហាញអំពីទឹកចិត្តមិនត្រឹមតែ15,000នាក់ជាងដែលចូលរួមនោះទេប៉ុន្តែបើយើងមើលនៅថ្ងៃនោះផ្ទុះទូទាំង ប្រព័ន្ធ social media គ្រប់កន្លែងទាំងអស់រហូតទៅដល់បរទេសកាសែតបរទេសរួមទាំងកាសែតថៃក៏បង្ហាញហើយស្មារតីនៃការបញ្ចេញមកគ្រប់គ្រងរបស់ប្រជាជាតិមួយមិនថាក្នុងនិងក្រៅប្រទេសមិនថានិន្នាការមិនថាសាសនាណានេះគឺបង្ហាញអំពីការមូលមតិគ្នាដែលថាយើងធ្វើត្រូវកងទ័ពរបស់យើងរាជរដ្ឋាភិបាលរបស់យើងបានធ្វើកិច្ចការងារត្រូវដើម្បីការពារអធិបតេយ្យភាពជាតិយើងមិនទៅបំពេញអ្នកណាប៉ុន្តែយើងត្រៀមលក្ខណៈនិងចាត់វិធានការគ្រប់បែបយ៉ាងដើម្បីការពារអធិបតេយ្យភាពនិងកិត្តិយសជាតិរបស់យើងស្មារតីជាតិនិយមបែបនេះស្នេហាជាតិបែបនេះគឺជាស្មារតីដែលត្រឹមត្រូវដែលថាស្រឡាញ់ជាតិពិតប្រាកដព្រោះអ្នកស្នេហាជាតិមានច្រើនទម្រង់មានច្រើនជ្រុងប៉ុន្តែម៉ោងស្មើនេះជាម៉ោងដែលប្រទេសយើងមានហានិភ័យប្រជាពលរដ្ឋយើងមូលមតិគ្នាគាំទ្រនេះគឺជាការការពារជាតិពិតប្រាកដស្មារតីរួមគ្នានេះហើយដែលធ្វើឲ្យយើងខ្លាំងប្រទេសយើងតូចជាងប្រទេសមួយទៀតសេដ្ឋកិច្ចយើងមិនទាន់ខ្លាំងដូចគេទទួលស្គាល់ប៉ុន្តែអ្វីដែលខ្លាំងគឺការមូលមតិឯកភាពជាតិរបស់យើងនេះគឺជាចំណុចខ្លាំងរបស់កម្ពុជាដែលយើងត្រូវធ្វើពេលនេះព្រោះម៉ោងនេះមានកម្លាំងចលនាដែលខំប្រឹងបំបែកខ្ញុំមើលរាល់ថ្ងៃអាអ្នកបំបែកនោះគឺថាមិនដឹងយ៉ាងម៉េចទេខ្មែរមិនដឹងជាខ្មែរស្អីមិនដឹងជាស្អីទេបាទបន្តិចបន្តិចរឿងសម័យឃើញអាដាមទាសីហាប្រហែលឃើញទេមានតពេកមួយនោះមិនកុំសំដៅអ្នកដែលអត់សក់អ្នកវិភាគមួយនោះនៅមកចង់បំបែកថាឥឡូវតបអតីតភាគីនេះត្រូវគេធ្វើបាបអតីតភាគអានឹងដូចយើងប៉ះគ្នា2011គេនាំគ្នាបំបែកអារម្មណ៍កងទ័ពយើងនៅតំបន់កងពល42ថាគេរុញតែខ្មែរក្រហមទៅស្លាប់រដ្ឋកម្ពុជាអត់ឥឡូវគេមកបំបែកថាណែទាហានអតីតអានគីអតីតហ្វុនស៊ិនពេចគេអត់ឲ្យឡើងសាក់គេឲ្យឡើងសាក់តែ CPP ទៅជារឿងចឹងទៀតពេលដែលរៀបទូមិននៅទៅថាកោះអាស័យវៀតណាមមកយកពេញទៅជាចឹងទៀតកោះអាស័យពីណាចង់ទៅមើលជីទៅអត់ឆ្ងាយទេបាទកម្ពុជាយើងម្ចាស់ការប៉ុន្តែសំដួលសួរថាតើគេចាំបាច់ធ្វើអីបោកសម្បត្តិនេះបើបងប្អូនអ្នកស្នេហាជាតិពិតប្រាកដខ្ញុំថាគួរតែមូលមតិគ្នាទៅហើយជាពិសេសការបង្កើតបញ្ហាបង្កើតរឿងផ្សេងផ្សេងយកមកបំបែកនេះប៉ុន្តែខ្ញុំមើលគេខំប្រឹងធ្វើយ៉ាងម៉េចក៏ដោយការបំផុសមិនក៏ដោយប៉ុន្តែมันអាចបំបែកនៅស្មារតីរួមជាតិស្មារតីរួមផ្នត់គំនិតរបស់ជាតិរបស់យើងនោះទេជាពិសេសនៅពេលដែលយើងចេញមកការពារកិត្តិយសជាតិរបស់យើងនេះគឺជាកត្តាសំខាន់របស់យើងដែលថាទោះបីជាសត្រូវក្នុងឬក្រៅកម្លាំងជាតិរបស់យើងកម្លាំងស្នេហាជាតិរបស់យើងនៅពេលនេះគឺអាចគ្របដណ្ដប់បានទាំងអស់ដើម្បីបង្ហាញទៅកងទ័ពយើងថាប្រទេសយើងថាប្រជាជនយើងគ្រប់កន្លែងយើងថាយើងធ្វើទាំងអស់ដើម្បីការពារជាតិរបស់យើងហើយខ្មែរទាំងអស់នៅជាមួយកងទ័ពអញ្ចឹងសូមបន្តចលនានេះហើយខ្ញុំសូមអរគុណណាស់ដែលថាស្មារតីជាតិនិយមពេលនេះយើងមិនងាយបានឃើញទេខ្ញុំធ្លាប់ឃើញបែបនេះប្រមាណដងនៅពេលដែលខ្ញុំគិតថាអាចចាំបានទី1គឺពេលដែលយើងផ្ទុះអាវុធ2008 2011ទី2នៅពេលដែលយើងមូលគ្នារុញធ្វើព្រែកជីកហ្វូដតហើយឥឡូវទី3នេះដែលខ្ញុំឃើញគឺចលនាមូលមតិគ្នារបស់ប្រជាជាតិខ្មែរទាំងមូលបាទរាជរដ្ឋាភិបាលចាត់វិធានការឆ្លើយតបដើម្បីការពារផលប្រយោជន៍ជាតិការពារនៅកិត្តិយសជាតិវិធានការមួយចំនួនដោយរឿងច្រកគេពេញយើងឲ្យរឿងព្រៃរឿងអីបណ្ដាឃើញបងប្អូនចេញមកថាប៉ុណ្ណឹងមិនទាន់គ្រប់ទៀតដោយសារស្អីខ្ញុំរាជរដ្ឋាភិបាលយើងមានការថ្លឹងថ្លែងនិងការចាត់វិធានការទិសដៅច្បាស់លាស់របស់យើងកម្ពុជាអត់ចង់វាយប្រហារអ្នកណាមិនមែនទៅរករឿងអ្នកណាទេតែកុំឲ្យគេមករករឿងយើងយើងអត់ធ្មត់ដើម្បីថែរក្សា ស្ថិរភាពសន្តិភាពមិត្តភាពល្អរាប់ខែទៅហើយប៉ុន្តែវាមានបន្ទាត់ក្រហមខ្ញុំឃើញកាសែតថៃហើយអ្នកវិភាគនយោបាយថៃមួយចំនួនគេឡើងចេះពេលដែលសសយករៀបចំកម្មវិធី Solidarity March នេះគេចេញមកគេថារដ្ឋាភិបាលខ្មែរមិននៅមិននៅទៅធ្វើបំផុសចលនាជាតិនិយមដើម្បីទៅប្រឆាំងថៃចង់បានប្រជាប្រិយភាពរដ្ឋាភិបាលគេថាអានឹងរដ្ឋាភិបាលខ្មែរជាអ្នកបង្កើតវិញគេថាយើងធ្វើខុសខ្ញុំមើលហើយខ្ញុំវិហោចិត្តទីមួយខ្ញុំទទួលស្គាល់ខ្ញុំទទួលស្គាល់ថាស្មារតីស្នេហាជាតិស្រឡាញ់ជាតិជាតិនិយមរបស់កម្ពុជាប្រជាជនយើងនៅពេលនេះខ្ពស់ណាស់ប៉ុន្តែសំណួរសួរថាខ្ពស់ដោយសារអីខ្ពស់ដោយសាររដ្ឋាភិបាលទៅបង្កើតល្បិចទៅបង្កើតដើម្បីញុះប្រជាជនអត់ទេបងប្អូនអាចមើលអ្នកដែលអាចតាមដានសភាពការឬមួយក៏ចង់ដឹងទៅមើលឡើងវិញទៅមិនបាច់មើលយូរអង្វែងទេមើលចាប់ផ្ដើមតែពីដើមឆ្នាំនេះមកបញ្ហាជាតិនិយមកម្ពុជាដែលឡើងខ្ពស់បែបនេះមិនមែនកម្ពុជាជាអ្នកបង្កើតទេមកខាងទៀតជាអ្នកបង្កើតមុខព្រួញ3ដែលបានធ្វើទី1គឺការប្រើប្រាស់ស្មារតីជាតិនិយមបំផុសជាតិនិយមដើម្បីកេងចំណេញនយោបាយនៅក្នុងប្រទេសថៃដែលវារៀលមកដល់កម្ពុជាទី2ការព្យាយាមប្រើប្រាស់សេដ្ឋកិច្ចជាអាវុធដើម្បីលាបពណ៌ដាក់មកយើងទី3ការប្រើប្រាស់កម្លាំងប្រដាប់អាវុធដើម្បីចង់ដាក់គំនាបទៅលើកម្ពុជារឿងចរចាផ្ទៃក្នុងរឿងបែកបាក់រឿងស្អីផ្ទៃក្នុងប្រទេសថៃយើងមិនលូកទេប៉ុន្តែកុំឲ្យរៀលរបស់យើងឥឡូវសំណួរទី1សួរថាយ៉ាងម៉េចអាកតាទី1ហ្នឹងតាំងពីដើមឆ្នាំតាំងពីឆ្នាំទៅចលនាជាតិនិយមរបស់ថៃបង្កើតរឿងកោះគុតបង្កើតរឿងតំបន់តាកបីចេញមកថាអានេះរបស់គេអានេះរបស់គេដើម្បីកេងចំណេញតតាំងគ្នាផ្ទៃក្នុងនយោបាយរបស់គេយើងអត់វត្តយើងអត់តខ្ញុំមិនដែលនិយាយស្អីទេខ្ញុំថារឿងអ្នកឯងទៀមទាថាអានេះរបស់អ្នកឯងឯកតោភាគីរឿងអ្នកឯងបើចង់បានជាក់ស្ដែងមកអង្គុយនិយាយគ្នាចរចាគ្នារឿងព្រំដែនរឿងអីហ្នឹងយើងមាន JBC យើងអីបានយើងសម្រេចឯកភាពបើអ្នកឯងនិយាយខ្ញុំមិនចង់ឡងកុំឲ្យវាយើងមិនចង់ទៅលូកដៃទៅក្នុងនយោបាយគេបាទមានមជ្ឈដ្ឋាននយោបាយមួយចំនួនវាយប្រហាររដ្ឋាភិបាលថាម៉េចក៏ស្ងាត់ម៉េះខ្លាចគេម៉េះយើងមិនចង់ទៅពង្រីកសភាពការប៉ុន្តែអាស្មារតីចលនាជាតិនិយមរបស់គេនេះបានវិហារមកដល់កម្ពុជានៅសុកសុកថ្ងៃទី13ខែ2ចាប់ផ្ដើមដេញប្រជាពលរដ្ឋខ្មែរឈប់ឲ្យទៅជ្រៀងនៅតំបន់តំបន់ធំតាំងពី2008 2011យើងបានឈប់វាយគ្នាម្ដងយើងផ្អាករក្សាលក្ខខណ្ឌឥឡូវដាក់ទ័ពអត់មានអាវុធប្រហែលអ្នកប្រហែលអ្នកប្រជាជនទាំងសងខាងឡើងទៅជ្រៀងទៅមានអីធ្វើមករាប់ឆ្នាំទាំងថៃឡើងទៅជ្រៀងខ្មែរឡើងទៅជ្រៀងអត់មានអីទេព្រោះអានឹងគឺជាកន្លែងដែលយើងថាមិនទាន់ឯកភាពគ្នាថៃក៏ទៀមទាយើងក៏ទៀមទាដោយសារយើងប្រើប្រាស់ផែនទីឯកតោភាគីខុសគ្នាអ្វីដែលយើងចង់បានគឺឯកភាពគ្នាហើយតាម MOU 2000ដោះស្រាយអានឹងទៅឥឡូវនៅពេលដែលមិនទាន់ដោះស្រាយតាមផែនទី1907អនុសញ្ញាអីដែលយើងបានធ្វើទៅយើងទុកវាជាកន្លែងតំបន់សប្រើប្រាស់ទាំងអស់គ្នាតែទីបំផុតដោយស្មារតីជាតិនិយមគេយកប្រធានបទរឿងទឹកដីហ្នឹងដើម្បីចំណេញនយោបាយផ្ទៃក្នុងប្រទេសថៃយកអានឹងមករៀលដល់កម្ពុជាដេញយើងចេញហើយចោទយើងថាយើងបានរំលោភ600ដងក្នុងនោះមានប្រជាជនខ្មែរចេះតែចូលទៅជ្រៀងលើកតុងជ័យជ្រៀងនៅក្នុងដែនអតីតភាពបានន័យថាម៉េច រឿងអ្នកឯងនិយាយអ្នកឯងប៉ុន្តែអ្នកឯងកំពុងតែប្រកាសដេញប្រជាជនខ្មែរយើងចេញមកហើយតើប្រជាជនខ្មែរយើងទ្រាំបានទេតើនេះឬមិនបង្ហាញអំពីការបំផុសស្មារតីជាតិនិយមនៅកម្ពុជាអ្នកបង្កើតស្មារតីជាតិនិយមនៅខាងក្នុងរឿងប្រធានបទអីរឿងអ្នកឯងចោះប៉ុន្តែនៅពេលដែលអ្នកឯងយកប្រធានបទជាតិនិយមយកមកដើម្បីដណ្ដើមទឹកដីដោយឯកតោភាគីខ្មែរយើងទៅឆ្លងនេះហើយស្មារតីជាតិនិយមយើងដែលដុតផ្ដើមប្រឆេះរដ្ឋាភិបាលពេលនោះយើងទប់រក្សាដើម្បីយើងទុកច្រកជជែកគ្នាចរចាព្រោះយើងមិនទាន់បាននិយាយជាគោលការណ៍ទេដើម្បីឲ្យ JBC ធ្វើការនៅតែបន្តប្រើប្រាស់យន្តការនេះពីខែ2ខ្ញុំនិយាយពីខែ2ឥឡូវយើងដល់បិទច្រកហើយតែខ្ញុំនិយាយដោយសារវាមិនមែនត្រឹមតែរឿងនោះទៀតទេក្រោយមកមេយោធានិងអ្នកនយោបាយដំបូងត្រឹមតែពួកជាតិនិយមទេអានឹងយើងមិនវត្តបើនៅជាតិនិយមពួកអាវលឿងពួកអីមួយចំនួននៅខាងថៃមានសន្ធិស្អីណាគេស្រែក OK អានឹងរឿងមិននេះទេមិនចំហបរដ្ឋាភិបាលគេស្អីស្អីយើងចរចាគ្នាយើងនៅរក្សាស្ថិរភាពសន្តិភាពយើងព្យាយាមយើងមិនទាន់ឲ្យយើងទៀមទាធ្វើម៉េចដើម្បីថែរក្សានៅស្ថិរភាពសន្តិភាពយើងមិនចង់ឈានដល់លើទេប៉ុន្តែគេនៅចាប់ប្រឆេះបន្តបន្តទៀតតែហ៊ានចុងក្រោយពេលពូពៀស្រែកតែអានឹងរបស់គេចង់បានយកវាយគ្នាឥឡូវនិយាយគ្នាយ៉ាងម៉េចចរចាទ្វេភាគីយ៉ាងម៉េចរឿងបែបនេះអញ្ចឹងការប្រឆេះស្មារតីជាតិនិយមនៅក្នុងប្រទេសមួយបានហៀមកដល់កម្ពុជាទី2ការប្រើប្រាស់សេដ្ឋកិច្ចជាអាវុធបន្តិចតិចគម្រាមកាត់ភ្លើងបន្តិចតិចគម្រាមអ៊ីនធឺណិតវាច្រើនខែទៅហើយយកហេតុផលថាដើម្បីផ្ដាច់អាអនឡាញនៅព្រំដែនហើយលៀបពណ៌កម្ពុជាបន្តិចតិចចេញមកកម្ពុជាពុំវាអាក្រក់ជាពិសេសកម្ពុជាជាប្រភពឥឡូវមើលខ្លួនឯងរាល់ថ្ងៃចាប់សើវិញចាប់ពេញបាងកកប៉ុន្តែការដាក់បន្ទោសមកកម្ពុជានេះតើយ៉ាងម៉េចវាពាក់ព័ន្ធនឹងកិត្តិយសកម្ពុជាអ្នកឯងចង់ចំណេញនយោបាយអ្នកឯងប៉ុន្តែតម្លាក់អានេះមកវាធ្វើឲ្យប៉ះពាល់ជាតិមួយនៅចង់ធ្វើរបរកាត់ស្អីស្អីនិយាយរួមគឺថាទាំងជាតិនិយមរឿងនយោបាយផ្ទៃក្នុងថៃជាពិសេសអ្នកជ្រុលនិយមបានបង្កើតនៅស្មារតីនេះបន្ទោសប្រអាប់ទៅលើកម្ពុជារដ្ឋាភិបាលយើងនៅអត់ធ្មត់ប៉ុន្តែសួរថាប្រជាពលរដ្ឋយើងមិនបានមើលផ្សារព័ត៌មានទាំងមិនឈឺចាប់មិនក្រៅក្រហាយចុងក្រោយថ្ងៃ28ខែឧសភានៅមិននៅលួចមកបាញ់កងទ័ពយើងក្នុងលេខដ្ឋានក្នុងទឹកដីអធិបតេយ្យភាពរបស់យើងហើយចោទប្រកាសយើងទៀតថាយើងអ្នកបាញ់មុននៅក្នុងដីគេអាដាមទៀតស្អីហាច្បាស់ហើយអញ្ចឹងខ្ញុំសូមសួរឡើងវិញថាទាំងអស់នេះមិនប្រឆេះនៅកំហឹងប្រឆេះនៅស្មារតីជាតិនិយមក្នុងជាតិយើងទេតើជាតិមួយឲ្យគេមើលងាយជាងរហូតគេបន្ទោសរហូតបែបនេះឬទេចឹងបានន័យថាការប្រឆេះស្មារតីជាតិនិយមមិនមែនត្រឹមតែសសយករៀបថ្ងៃ18នេះទេមិនមែនត្រឹមតែរាជរដ្ឋាភិបាលចាប់ផ្ដើមបិទភ្លើងបឹកផ្ដាច់ភ្លើងផ្ដាច់អ៊ីនធឺណិតការទិញពីខាងនោះទេប៉ុន្តែវាហើយក៏មិនមែនចាប់ផ្ដើមពីការដែលកម្ពុជាយក IC យករឿង4តំបន់4ទៅដាក់ ICJ នោះទេបាទអ្នកវិភាគនយោបាយអ្នកនយោបាយប្រជាជននៅថៃសារព័ត៌មានមួយចោទកម្ពុជារឿងហ្នឹងថាកម្ពុជាជាអ្នកផ្ដួចផ្ដើមរឿង ICJ រឿងស្អីស្អីហ្នឹងដើម្បីបំផុសចលនាជាតិនិយមនៅខាងក្នុងប្រទេសដើម្បីលើកប្រជាប្រិយភាពកម្ពុជារដ្ឋាភិបាលព្រោះរដ្ឋាភិបាលអត់ប្រជាប្រិយទេអញ្ចឹងខំដុតកម្ដៅជាតិនិយមដើម្បីឡើងខ្ញុំសូមបញ្ជូន បងប្អូនយើងកម្ពុជាមិនបានទៅប្រឆេះកំហឹងជាតិនិយមនោះទេហើយយើងក៏មិនបានចង់ទៅរករឿងឬមានរឿងដែររាប់សិបខែមកហើយយើងអាចអត់ធ្មត់ដែរសំបីតែពេលខ្លះរាជរដ្ឋាភិបាលត្រូវបានគ្នាឯងមតិខ្មែរគ្នាឯងមួយចំនួនមជ្ឈដ្ឋាននយោបាយមួយចំនួនថាយើងនឹងអន់ណាស់យើងខ្លាចគេណាស់មិនហ៊ានតគេថាអានេះរបស់គេអានោះរបស់គេយ៉ាងម៉េចហើយមិនក៏មិនហ៊ានតអាដាមលោកជំទាវមកលោកស្រីនៅទីនេះអញ្ចឹងដើមចំនៃការបំផុសស្មារតីជាតិនិយមរបស់កម្ពុជាគឺមិនមែនដោយសារកម្ពុជាបំផុសដើម្បីយកទៅវាយអ្នកណាចំណេញនយោបាយផ្ទៃក្នុងទេប៉ុន្តែដោយសារកត្តាខាងក្រៅដែលប្រទេសមួយអ្នកនយោបាយមួយចង់ចំណេញខ្លួនឯងបំផុសនយោបាយផ្ទៃក្នុងខ្លួនឯងហើយយកកម្ពុជាធ្វើជាបាវសាក់នេះហើយដែលធ្វើឲ្យជាតិខ្មែររបស់យើងត្រូវឆ្លើយតបទៅវិញនេះគឺជាស្មារតីដែលដុតប្រឆេះតើរដ្ឋាភិបាលសម្ដែងតេជោក្នុងនាមជាប្រធានគណៈបក្សកាន់អំណាចខ្ញុំក្នុងនាមជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសតើយើងចាំបាច់បំផុសតើយើងបំផុសធ្វើអីទេអត់ទេអ្វីដែលយើងធ្វើគ្រាន់តែបំពេញភារកិច្ចរបស់យើងដឹកនាំតែប៉ុណ្ណឹងដឹកនាំប្រទេសមួយដាក់ចេញគោលនយោបាយប្រទេសមួយគោលដៅវិធានការប្រទេសមួយដើម្បីការពារអធិបតេយ្យភាពជាតិបូរណភាពទឹកដីនិងដើម្បីការពារផលប្រយោជន៍ឧត្តមប្រយោជន៍ជាតិតែប៉ុណ្ណោះយើងធ្វើតែប៉ុណ្្នឹងចលនាជាតិនិយមរបស់ខ្មែរចេញមកក្រោយរាជរដ្ឋាភិបាលវាតែប៉ុណ្្នឹងបាទរាជរដ្ឋាភិបាលមិនបានទៅបង្កើតព័ត៌មានคล้ายៗទៅបន្ទោសទៅដុតស្អីនោះទេប៉ុន្តែភ្លើងវាឆេះយើងខំទប់កុំឲ្យវាឆេះផ្ទះតែដល់បន្ទាត់មួយបន្ទាត់នៅពេលដែលអ្នកឯងចាប់ផ្ដើមប្រើកម្លាំងតមតបនៅមិននៅចូលមកបាញ់របស់យើងនេះហើយជាបន្ទាត់ក្រហមការព្យាករការព្យាយាមនៅក្នុងការដាក់សេដ្ឋកិច្ចការព្យាករនិងការព្យាយាមនៅក្នុងការប្រើប្រាស់កម្លាំងប្រដាប់អាវុធដើម្បីគៀបកម្ពុជាបន្តិចតិចបិទច្រកថារឿងកើតនៅមុំបីបានទាហានគេសម្រេចចិត្តបិទច្រកព្រំដែនទាំងអស់វាមិនដែលអាណាកើតបន្តិចទៅនំមកបិទច្រកព្រំដែនដើម្បីសន្តិសុខបិទទៅដល់ចាំយាមកបាទប្រជាជនថៃប្រជាជនខ្មែរកំពុងធ្វើដំណើរពុតប្រកាសថ្ងៃ7បិទបាត់ហើយថាអានឹងមកពីកើតនៅមុំ3អានឹងវាខ្លាចអសន្តិសុខនៅចាំយាមអត់មានប្រាប់យើងបន្តិចមួយថ្ងៃនោះឯកឧត្តមសសុខាក៏សួរមកសួរឯកឧត្តមសុកវាសនាសួរឥឡូវគេបិទចេះឥឡូវគេធ្វើម៉េចយើងធ្វើចឹងសោះថ្ងៃទី1ពួកយើងអត់មានការជួលដំណឹងអីទាំងអស់គេបិទម៉ោង5យើងបិទម៉ោង5គេឲ្យមនុស្សចូលយើងឲ្យមនុស្សចូលធ្វើតាមនឹងសិនយើងចង់ដឹងថាតើអានឹងវាយ៉ាងម៉េចតើវាជាការជំរឹះបដោះអាសន្នរបស់អ្នកនៅជួរមុខនឹងយ៉ាងម៉េចយ៉ាងម៉េចឬមួយក៏វាបញ្ហាអីតែទីបំផុតគេប្រាប់យើងល្ងាចគេថាចាប់ពីស្អែកទៅគេបិទម៉ោង8បើកម៉ោង4ថាអះតាយប់ឡើងម៉ោងមិន10តែខ្ញុំប្រាប់ទៅចវាយខែទៅ7នៅជាប់ក៏ពិគ្រោះយោបល់មួយសម្ដេចតេជោលោកក៏បានឯកភាពហើយផ្ដល់ខ្ញុំជួបជាមួយចវាយខែទៅ7គេនឹងទូទៅអាដាមសសុខាបែរជាយប់តិចអត់បានខ្ញុំដាក់ Telegram ទូទៅអាដាមសុកវាសនាទូអត់ចូលឲ្យគេទៅដាស់ប្រាប់ថាស្អែកបើកម៉ោង9មកហ៎អាដាមសុកវាសនាស្អែកបើកម៉ោង9អត់បើកម៉ោង8ទេអញ្ចឹងថៃគាត់គិតថាមួយថ្ងៃមុនយើងរត់តាមគាត់ស្អីក៏រត់តាមគាត់ដែរស្អែកឡើងមកសាឡាងកាំងមកសុំយើងឲ្យបើកម៉ោង9អត់ទេបត់វិជាពីលើបើកម៉ោង9ឯងមកម៉ោង8ចាំសិនកម្ពុជាវាមានពេលវេលាដែរការភាពទន់ភ្លន់របស់យើងប៉ុន្តែបើអ្នកឯងបំពេញ យើងត្រូវតែឆ្លើយតបហើយយើងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការដាក់វិធានការបាទដើម្បីការពារមុខមាត់ជាតិនិងអធិបតេយ្យភាពជាតិបាទសេកផ្ដាច់អ៊ីនធឺណិតផ្ដាច់ភ្លើងកម្ពុជាស្លាប់ហើយអត់មាត់ទេណាអាប្រឹង ICJ ហ្នឹងដូចគ្នាខ្ញុំចុះមកពីប៉ារីសអស់ចុះមកពីជប៉ុនឡើងទៅព្រំដែននៅមុខមកវិញសម្រាប់ព្រោះយើងវាយតម្លៃទៅវាទៅអត់រួចទេទ្វេភាគីនៅប្រហែលចំណុចខ្ជិលមាត់ចេញប្រកាសវឹបយប់ឡើងស្អែកសភាគាំទ្រវឹបសាឡាងកាំងអត់ចាំបាច់ប្រាប់តែឯងទេបាទអាហ្នឹងយើងប្រើវិធីដូចពស់អត់មាត់ទេពស់នៅស្ងៀមតែមកញ៉ៃញ៉ៃចុះឡើងចឹកមកបាច់ងាប់បាត់ពីណាអ្នកចាប់ផ្ដើមជាឯកតោភាគីបែបនេះមិនមែនកម្ពុជាទេកម្ពុជាមិនចង់ប្រើព្រោះវាបង្កការលំបាកដល់ប្រជាពលរដ្ឋរបស់យើងនៅតាមព្រំដែនប៉ុន្តែបើអ្នកធ្វើយើងធ្វើថ្ងៃ12ចុះមកពីនីសវិញយប់ឡើងម៉ោង2:10បិទអ៊ីនធឺណិតបិទភ្លើងខ្ញុំថាកុំឲ្យភាគីថៃពិបាកពេកព្រោះឃើញតែគម្រាមរហូតចង់តែបិទចង់តែអីខ្ញុំថាកុំឲ្យពិបាកពិចារណាថាគួរបិទឬមិនបិទបិទពេលណាខ្ញុំផ្ដាច់ហ្មងទៅឲ្យបិទឈប់យកបាទប៉ុន្តែព័ត៌មានមួយចំនួនថ្ងៃមុនឃើញអ៊ំស្រីវរៈទៅបងស្រីវរៈនៅញូហ្សេឡង់ដល់យើងផ្ដាច់គាត់ចូលទៅធ្វើការកន្លែងគាត់មានជនជាតិឡាវជនជាតិថៃមិត្តភ័ក្តិរបស់គាត់ម្នាក់ម្នាក់យល់ច្រឡំមកសួរថាថៃកាត់ភ្លើងចុះកម្ពុជាវេទនាយ៉ាងម៉េចទៅបានគាត់សើចថាមានថៃកាត់ភ្លើងណាកម្ពុជាអ្នកឈប់ទិញមុនតើអ្នកកាត់មុនតើបានគេថាអូចឹងទេហ៎គេគិតថាកម្ពុជាអត់ហើយខ្ញុំថ្ងៃមុនទៅកាយរិទ្ធក៏សួរខ្ញុំជឿថាបងប្អូនយើងមួយចំនួនក៏មិនច្បាស់លាស់តែយើងមានសមត្ថភាពធានាផងដែរដែលគេគម្រាមកាត់អ៊ីនធឺណិតកាត់ភ្លើងយើងមិនមាត់យើងទទួលថាពីមុនមកតំណតំណងវាពាណិជ្ជកម្មទៅវិញដំណោវាត្រូវផ្លាស់ប្ដូរវាអត់ចាំទោះបីយើងមានសមត្ថភាពខ្លួនឯងពេលខ្លះយើងក៏ធ្វើព្រោះដោយសារនៅខាងចុងគេធ្វើរាប់មួយឆ្នាំមកហើយគេមានកងត្រាកងអីប៉ុន្តែដល់ពេលមួយដែលប្រើប្រាស់នេះយើងត្រូវធ្វើដែរស្អីបិទប្រេងកម្ពុជាមួយខែងាប់សេដ្ឋកិច្ចអាលុំមិនបាច់ទេទៅមិនបាច់ប្រាប់បុត្រទេងាយមិញម៉ោងប្របាទនេះចេញទៅមកយប់នេះម៉ោង2:10ឈប់យកប្រេងឈប់យកហ្គាសពីថៃមកពឹកបាញ់ឃើញក្រសួងរបស់ថៃគាត់ចេញមកប្រកាសអាសន្នប៉ុន្តែសូមឲ្យច្បាស់កម្ពុជាមិនមែនធ្វើតក់កលទេអ្វីដែលយើងចាត់វិធានការយើងច្បាស់លាស់យើងគិតគូរគ្រប់ជ្រុងជ្រោយអស់ហើយវិធានការមួយមួយយើងគិតគ្រប់សេណារីយ៉ូតាំងពីមុនបោះស្អីខ្លះយើងធ្វើមានទៀតមិនទាន់អស់ទេបើចង់លេងបាទព្រំដែននៅសុកសុកឯដល់មានច័ន្ទយ៉ាដាមកទេអូប្រហែលនេះចាប់ទៅបាទទូមកខ្ញុំម៉ោង10យប់ថ្ងៃ21សម្ដេចឥឡូវមេភូមិភាគថៃគេបិទហើយជ្រក់ជួមអត់ជ្រក់ជប់កគីខ្សែតាគូបាទអញ្ថាឆែកឲ្យច្បាស់ផ្លូវការផ្លូវការព្រោះឥឡូវកាសែតថៃហ្នឹងប្រកែព័ត៌មានចេញមកខុសចេញមកមិនដឹងថាគេធ្វើការយ៉ាងម៉េចទេទៅទៅកែមុនប្រកាសថាណាថៃដកទូតណានោះតម្លាក់នៅទៅបញ្ជាក់មួយក្រសួងទៅអត់តែខ្ញុំថាប្រកាសនៅកុំលោតតាមកាសែតតាមការព័ត៌មានមួយចំនួនកែលោអត់ផ្លូវការមើលតាមព័ត៌មានអញ្ចឹងក្រោយមកបញ្ជាក់ថាពិតអញ្ចឹងពិតអូខេបើគេបិទយើងបិទវិញទៅហើយថែមឲ្យមួយដបងទៅថែមជ្រក់ជាប់មួយទៀតបិទពីរតែម្ដងទៅកុំពិបាកហើយអាដាមកឹមរទេថ្ងៃមុនមកសួរខ្ញុំដែរជ្រក់អានសេះ គេបើកចុះបើកឡើងយ៉ាងម៉េចគេឥឡូវគេបើកមួយអាទិត្យតាមមួយថ្ងៃហើយបើកតែ3ម៉ោងគត់ខ្ញុំប្រាប់ថាទេមើលមិនមកបិទចោលអចិន្ត្រៃយ៍ផងហើយបើកម្ពុជាបិទខ្ញុំសូមបញ្ជាក់បើកម្ពុជាបិទអត់មានបើកវិញនៅច្រកហ្នឹងពេលដែលឯងបើកទេគឺបិទរហូតទាល់តែទូទាំងព្រំដែនទាំងមូលបើកបានបើកបានបើកបានមិនមែនថាបើកជប់កាគេថ្ងៃនេះគេបើកគេបិទយើងបិទដល់ពេលគេបើកយើងបើកដែរអត់ទេណាតែបិទបិទអចិន្ត្រៃយ៍ហើយទាល់តែអ្នកឯងបើកជាឯកតោភាគីទូទាំងព្រំដែនទាំងអស់ឲ្យដូចមុនថ្ងៃ7ខែមិថុនាបានកម្ពុជាគិតគូរក្នុងការបើកអាកន្លែងហ្នឹងវិញទាំងអស់វិញអានេះខ្ញុំនិយាយឲ្យច្បាស់កម្ពុជាអត់លេងអាលឹបលោលឹបលោនឹងទេពេលដែលយើងសម្រេចហើយយើងធ្វើហើយហើយយើងនៅនឹងណែឯងលោតចុះលោតឡើងលោតចុះពោះវាចឹកវាមិនដែលចឹកច្រើនវាចឹកតែមួយទេបាទអ្នកលោតចុះលោតឡើងលឹបលោលឹបលោនឹងលោតទៅបាទពួកកម្ពុជាយើងអត់អយេញ៉ៃមិនចង់លេងល្បែងជាមួយតែឯងទេតែបើតែឯងលេងយើងក៏កំដរល្បែងសេដ្ឋកិច្ចយើងកំដរល្បែងជាតិនិយមអ្នកឯងបំផុសឥឡូវក៏ក្រៅកម្ពុជាប៉ុន្តែវាមានអ្នកនយោបាយមួយក្រុមមួយផ្នែកទៅរឿងរបស់គាត់ទៅប៉ុន្តែជាតិមួយទាំងមូលនៅកម្ពុជាមិនមែនដោយកម្ពុជាអ្នកបំផុសទេគឺដោយសារល្បែងជាតិនិយមឥឡូវកងទ័ពដូចគ្នាទី3គឺប្រើប្រាស់កងកម្លាំងប្រដាប់អាវុធឃើញតែបង្ហាញយុទ្ធោបករណ៍ឃើញតែបង្ហាញយន្តហោះបង្ហាញដ្រូនមានអាដ្រូនដាក់គ្រាប់បែកតម្លាក់មានអារ៉កក្រោះបាទហើយបង្ហាញស្អីហ្នឹងខ្ញុំវាពិបាកខ្ញុំអាដាមទាសីហាប្រាប់ហើយថាខ្ញុំគ្មានរ៉កក្រោះគ្មានអីខ្ញុំមានតែអាបាញ់រ៉កក្រោះអារ៉កក្រោះមួយគ្រឿង5លានខ្ញុំអានេះមួយដើម100000អាហ្នឹងដូចបាញ់ឆេះអាហ្នឹងដូចបើគិតពីការវិនិយោគអ្នករកស៊ីដាក់ទុនតិចបានផលច្រើនយើងយកអាហ្នឹងយន្តហោះមួយគ្រឿង20 30លានថែទាំទាំងអូពីលុតមុំតែប្រហាត់ចេះយើងដូចអាលើអាកជ្រួចយើងសំណាញ់មេឃហ្នឹងដូចមិនថ្លៃប្រហែលដែរបាទអានឹងអ្នកក្រគេវិនិយោគតាមអ្នកក្រប៉ុន្តែអ្វីដែលសំខាន់ហេតុអីបានជាកម្ពុជាមានគ្រឿងទាំងការពារប្រឆាំងរកក្រោះទាំងការពារប្រឆាំងយន្តហោះភាគច្រើនគឺយើងរៀបចំទ័ពយើងដើម្បីការពារជាតិមិនមែនដើម្បីវាយលុកដណ្ដើមទឹកដីអ្នកណាគេទេអញ្ចឹងការរៀបចំរបស់យើងមានតែប៉ុណ្្នឹងហើយកំពុងតែអង្គុយគិតអារកក្រោះមួយមួយដាក់មកទៅអានឹងមិនគួរបើសិនជាបាញ់យើងឆេះយើងគួរឲ្យលើកទឹកចិត្តបងប្អូនប្រមាណអាហោះអានឹងអាស្អីស្អីនឹងបង្ហាញមកនឹងបើសិនបងប្អូនណាដាក់ឆេះតើលើកទឹកចិត្តគាត់ប្រមាណយើងគិតអានឹងទៅវិញកំពុងតែពិចារណាមិនមែនជាការប្រមាថប៉ុន្តែបើអ្នកបញ្ចេញបែបនេះហើយគម្រាមរបស់យើងសិតតែអីតបគេមកបាញ់តបខ្មែរធ្វើជីធ្វើអីអ្នកឯងថាចុះរឿងតាម Facebook ខ្ញុំមិនទេទេប៉ុន្តែសូមកុំប្រមាថឲ្យសោះកម្ពុជាមិនមែនចង់ធ្វើសង្គ្រាមទេយើងឆ្អែតហើយប៉ុន្តែបើសិនជាមានការបំពានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធយើងមានសមត្ថភាពគ្រប់គ្រាន់ហើយជាពិសេសឆន្ទៈដាច់ខាតរបស់កងកម្លាំងប្រដាប់អាវុធរបស់យើងនៅក្នុងការការពារទឹកដីទោះបីជាឧបករណ៍យើងមិនទំនើបខ្លាំងប៉ុន្តែទឹកចិត្តនិងឧបករណ៍បំពាក់គឺគ្រប់គ្រាន់ដើម្បីបំផ្លាញផែនការនិងបំផ្លាញកម្លាំងដែលចូលទន្ទ្រានទឹកដីរបស់យើងបាទនេះគឺជាការបាច់អត់មានពីណាក្បាលដីស្បែកស្ពាន់ទេចង់តែឯងមកពីប្រទេសដែលមានក៏ដោយ ហើយឥឡូវការបកើនការជីកលេដ្ឋានធ្វើអីផ្សេងផ្សេងប្រព្រឹត្តរដ្ឋកែហើយការបើកព្រំដែននេះខ្ញុំក៏ពិបាកនិយាយខ្ញុំមិនដឹងថាតើជាគោលនយោបាយរបស់រាជរដ្ឋាភិបាលថៃយ៉ាងណាព្រោះរាជរដ្ឋាភិបាលថៃតែងតែចង់សុំហើយសុំទៀតចរចាទ្វេភាគីដើម្បីបើកព្រំដែនឲ្យដូចព្រំដែនសំបីតែថ្ងៃទី14 JBC ដាក់ហ្នឹងក៏គេសុំដាក់ហ្នឹងក្នុងប្រធានបទបានខ្ញុំចេញសារមួយយប់ថ្ងៃទី13ទៅប្រាប់ថាចេះវាអត់ស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់ JBC ទេ JBC គឺគណៈកម្មការបច្ចេកទេសព្រំដែនគេធ្វើតការងារវាស់វែងខណ្ឌសីមាអារឿងបិទព្រំដែនមិនមែនជាភារកិច្ចហើយទី2រឿងសម្បាច់ណាស់អ្នកឯងបិទឯកតោភាគីបើចង់បើកវិញថៃបើកឯកតោភាគីទៅយើងនឹងបើកយ៉ាងយូរ5ម៉ោងក្រោយតែប៉ុណ្្នឹងបាទប៉ុន្តែវាពិបាកខ្ញុំមិនយល់ថាតើយ៉ាងម៉េចរាជរដ្ឋាភិបាលថៃសំបីតែនៅក្នុងលិចអាអាថ្ងៃទី15នាយករដ្ឋមន្ត្រីថៃទូទៅសម្ដែងតេជោក៏ចេញក្រោយបញ្ចប់ពីទូរស័ព្ទចប់ចុចទូរស័ព្ទមួយខ្ញុំសុំដូចគ្នាសុំធ្វើម៉េចយើងចរចាគ្នាបើកទ្វេភាគីទៅច្រកឡើងវិញទៅកុំឲ្យប៉ះពាល់ដល់ប្រជាជនខ្ញុំប្រាប់ថាអញ្ចេះកម្ពុជាក៏មិនចង់បិទដែរប៉ុន្តែកម្ពុជាមិនបានពេលដែលថៃបិទមិនបានពិគ្រោះយោបល់ជាមួយកម្ពុជាទេអញ្ចឹងបើកមិនបាច់ពិគ្រោះយោបល់ទេហើយកម្ពុជាសម្បទានណាស់ដែលយើងប្រាប់ថាបើអ្នកឯងបើកខ្ញុំនឹងបើក5ម៉ោងក្រោយយ៉ាងយូរនេះគឺជាសម្បទានហើយព្រោះកម្ពុជាមានសិទ្ធិបិទជាអចិន្ត្រៃយ៍ទោះអ្នកឯងធ្វើម៉េចក៏មិនចាំដែរតែយើងសម្បទានដល់ប៉ុណ្ណឹងអ្នកឯងបិទដោយមិនពិគ្រោះយោបល់ជាមួយយើងផ្ទះកភ្លៀងយើងផាំងហើយដល់មកហើយសូមអង្គុយចរចាគ្នាយកស្មើគ្នាបើកបុនទៅហើយខ្ញុំមិនឃើញជាជនថៃម្នាក់លក់អីអត់ចេញមកសម្រាប់ធ្វើអត្តកិច្ចខ្ញុំសោកស្ដាយតាបាទហើយខ្ញុំសង្ឃឹមថាថៃដោយសារលក់របស់មិនចេញខ្ញុំសង្ឃឹមថាការបិទការបើកដោយឯកតោភាគីរបស់ថៃនេះគួរគិតគូរពីអត្ថប្រយោជន៍របស់ប្រជាពលរដ្ឋជាពិសេសអ្នកលក់ដូរនៅតាមព្រំដែនអ្នកធ្វើពាណិជ្ជកម្មតាមព្រំដែនអញ្ចឹងបាល់នៅក្នុងដៃរបស់កងទ័ពថៃហើយមិនមែននៅយើងទៀតទេខ្ញុំឲ្យបាល់ឲ្យអ្នកឯងសុទ្ធហើយទៅទៅឲ្យអ្នកឯងសម្រេចបើកពេលណាយើងតាម5ម៉ោងក្រោយនឹងដើម្បីយើងឆ្លើយតបដោះស្រាយបញ្ហាអញ្ចឹងកុំមកចោទកម្ពុជាស្រួលណាស់ចង់បើកហើយខ្ញុំបញ្ជូនសារនេះទៅប្រជាជនខ្មែរនិងប្រជាជនថៃដែលចង់ឲ្យស្ថានភាពច្រកព្រំដែនបើកទៅដូចដើមវិញគឺឲ្យកងទ័ពថៃបើកដោយឯកតោភាគីមុនទៅកម្ពុជានឹងបើកឡើងវិញបញ្ហានឹងដោះស្រាយងាយដោយបកជែកបាទអញ្ចឹងវាអាស្រ័យទៅលើកងទ័ពថៃអញ្ចឹងពេលដែលនាយករដ្ឋមន្ត្រីថៃរដ្ឋាភិបាលថៃតែងតែសុំចរចាបើកច្រកវិញមេទ័ពថៃនៅខាងក្រោមបិទបើកបិទបើកបន្តទៀតឥឡូវសួរនៅពេលម្នាក់មកចង់ចរចាមកយើងម្នាក់ទៀតបន្តវាយយើងរហូតបិទបើកឯកតោភាគីតើឆន្ទៈពិតប្រកបនៅកន្លែងណាឲ្យខ្ញុំជឿទេជឿពីណាឥឡូវនិយាយមួយខាងលើខាងក្រោមអត់ស្ដាប់អញ្ចឹងឲ្យមានការឯកភាពផ្ទៃក្នុងទៅសម្រាប់កម្ពុជាខ្ញុំមិនចង់ដឹងរឿងណែឯងឯកភាពឯកភាពទេខ្ញុំចង់ដឹងជាក់ស្ដែងនៅលើដីនៅពេលណាដែលប្រាស់នឹងបើកដូចដើមវិញមិនថារដ្ឋាភិបាលបើកឬមួយក៏យោធាបើកអ្នកណាក៏ដោយឲ្យតែមានអំណាចពិតប្រាកដនៅថៃធ្វើការបើកពិតប្រាកដទៅកម្ពុជានឹងបើកវិញអ្វីៗនឹងទៅដូចដើមវិញនេះជាបញ្ហាហើយបើយើងចង់ចរចាកងទ័ពព្រំដែនបើកសិនអញ្ចឹងបានកន្លងទៅមានការចង់ជួបគ្នារឿង ABC ខ្ញុំបានចេញគោលការណ៍ច្បាស់ទៅក្រសួងការពារជាតិដរាបណាព្រំដែនមិនបើកឡើងវិញទេគ្មានការជួបជជែកគ្នាជាផ្លូវការ ABC JBC GBC នោះទេ ABC គឺដឹកនាំដោយភូមិភាគភូមិភាគ GBC គឺដោយរដ្ឋមន្ត្រីក្រសួងការពារជាតិអញ្ចឹងដើម្បីចាប់ផ្ដើមការចរចានិយាយគ្នាឡើងវិញ ទី1ត្រូវរៀបចំបុរេលក្ខខណ្ឌឲ្យវាសមស្របបានបង្កើតទំនុកជុកចិត្តគ្នាឡើងវិញព្រោះបើរឿងព្រំដែនមិនមានទំនុកចិត្តគ្នាផងហ្នឹងទៅនិយាយរឿងទាហានមិនអញ្ចឹងទី1គឺបើកព្រំដែនដែលងាយស្រួលបំផុតគឺបញ្ជាក់នៅឆន្ទៈទាំងសងខាងដោយមិនចាំបាច់ចរចាវាស៊ីម៉ោងវាអត់វាឈឺក្បាលពេកឥឡូវយើងដាក់លើតុហើយដកទៅយើងដកដែររឿងព្រំដែនបើកដូចធម្មតាប្រជាជនធ្វើដំណើរម៉ោងប្រហែលម៉ោង6ដល់ម៉ោងប្រហែល6ល្ងាច6ព្រឹក6ល្ងាច6ព្រឹកដល់10ល្ងាច10យប់បាទដូចដើមវិញប៉ុន្តែខ្ញុំសូមបញ្ជាក់ថាអត់មានការចរចាទ្វេភាគីទេរឿងបើកនេះអ្នកឯងបិទមុនបើកមុនចោះខ្ញុំឲ្យសិទ្ធហើយយើងចាំតាមក្រោយយើងទទួលតាមព្រោះយើងចង់បានភាពល្អជូនប្រជាពលរដ្ឋយើងឡើងវិញទេបាទគ្មានរឿងអីដែលទៅធ្វើបាបឬបិទនោះទេបាទហើយរឿងទាហានដូចគ្នាចរចាអត់មានការជជែកបើតែឯងចង់ដកទៅរឿងលក្ខខណ្ឌនៅខាងមុខយើងគ្មានត្រៀមវាយដល់ណាគេទេប៉ុន្តែកុំមករករឿងយើងកុំមកបង្កើតបញ្ហាត្រៀមលក្ខណៈគេថាចង់ចរចាដកតបពេលជាមួយគ្នាគឺនៅឈុះផ្លូវឈុះអីរត់នេះគឺជាបញ្ហាអញ្ចឹងខ្ញុំសូមឲ្យយកឱកាសនេះដើម្បីបញ្ជាក់បាល់នៅក្នុងដៃថៃស្ថានភាពដូចដើមវិញស្រួលហ៎ទី1បើកច្រកបកច្រករួចហើយយើងអាចទៅហ៊ានជួបគ្នានិយាយគ្នារឿងដកតសាមញ្ញប៉ុន្តែឥឡូវសោនៅគេបើមានចិត្តត្រង់ពិតប្រកបចង់បថយធ្វើទៅសោនៅដងហើយចាក់ទៅបើកទៅយើងនឹងចូលតាមក្រោយជាមួយគ្នានេះគឺជាការពិតឥឡូវចាប់ផ្ដើមយករូបភាពបង្កើតចលនាមួយនៅក្នុងនោះចោតមករដ្ឋាភិបាលខ្មែរជាអ្នកបិទទ្វារជាអ្នកអីវិញទៅជាអញ្ចឹងទៅកើតបាទអាបាញ់យើងថ្ងៃ28ថ្ងៃ29ក្រសួងការបរទេសយើងដាក់តវ៉ាថាអ្នកឯងចូលមកបាញ់នៅក្នុងដីខ្ញុំបាញ់តែយើងទៀមទាឲ្យអ្នកឯងស្រាវជ្រាវអូយុត្តិធម៌គេឆ្លើយតបមកវិញគេថាអត់ទេខ្មែរអ្នកចូលទៅបាញ់ក្នុងដីយើងអញ្ចឹងទៀតបោះដ្រូនក្នុងដីរបស់យើងយើងដាក់លិខិតតវ៉ាគេផ្ញើមកវិញកូពីលិខិតរបស់យើងគ្រាន់តែថាប្រើពាក្យយើងជាអ្នករំលោភទៅជាចឹងហោះចូលមកដល់ក្នុងបាទថ្ងៃទី1ឲ្យដល់អ៊ុំរាត្រីរាយការណ៍ថាចូលហើយតបមកឲ្យដល់ខូរីដាប្រាប់មួយទៀតទៅមិនអាចចូលទី1អាហ្នឹងមកពីណាព្រំដែនអីអារឿងព្រំដែនមួយនៅតាមបន្ទាត់ព្រំដែនអានេះចូលដល់ក្នុងចូលមកទៀតថ្ងៃទី2ទី3ខ្ញុំទូទៅមេ501ដែរបាញ់ខ្ញុំប្រាប់ទៅភូមិភាគ5បាញ់បាទមានណាចូលមកទៀតនៅថ្មដាយើងបាញ់ឡើងផ្អើលដល់ត្រាតដាក់អស់ប្រហែលគ្រាប់មកស្អែកឡើងបាញ់ធ្លាក់អស់មួយទៀតដល់នៅក្នុងចការប្រៃអត់រួចស្ងាត់បាទអាតវ៉ាលើកដានតវ៉ាតែអ្នកឯងនៅតែបំពេញបាញ់ដ្រូនបាញ់បាទដល់ទៅដូចតែដ្រូននឹងដូចខ្លាចកាភ្លើងដែរយីត្រង់ដើរល្បាតចុះឡើងចុះឡើងសល់ថ្ងៃមួយចូលទៅអាកន្លែងទុកមកខ្ញុំសួរទៅឲ្យដំស្រីដឹកគេចូលមកបោះងឹងបោះអីទៅក្នុងកន្លែងមិនដែលធ្លាប់ចូលមកព្រៀបយើងទៅដេញចេញវិញតែដំស្រីដឹករាយការណ៍មកមិនដឹងរាយការណ៍ដំទៀតហើយពេលដេញទៅវិញនឹងភ្លេចអាវុធកំភ្លើងយន្តមកដើមតាហ៊ានណា គេបង្រៀនតាំងពីថ្ងៃដំបូងត្រូវកំភ្លើងណាគឺអានឹងដូចជាប្រពន្ធចឹងត្រូវឲ្យជាប់ខ្លួនតែខ្លួនឯងភ្លេចហើយបានន័យថាអារម្មណ៍មិននៅក្នុងខ្លួនទេដកទៅបាត់ទុកកំភ្លើងយន្តមកដើមតែខ្មែរយើងត្រង់ហៅគេមកយកវិញកម្ពុជាមិនចង់បានរបស់អ្នកណាទេបាទទោះបីជាអ្នកឯងភ្លេចរបស់ចោលយើងចូលខ្ញុំចង់និយាយបានន័យថាសភាវុធដោយអាដាមសៅសុខាម្សិលមិញគាត់បង្ហោះមួយខ្ញុំឆ្លើយខូតរបស់គាត់គាត់ដាក់រូបមេតបថៃមួយគាត់ថាឃើញតែប្រអួតសភាវុធឃើញតែអីឃើញសមាធិបន់ស្រន់វាអត់កំណត់ទៅលើអានឹងទេសភាវុធសម្ភារៈវាជួយប៉ុន្តែមិនមែនជាកត្តាកំណត់ទេតែហ៊ានគេមិនដើរប្រើកំភ្លើងធំដើម្បីកាន់កាប់ទីតាំងឬយន្តហោះទេទៅមិនរួចទេវាជាមិនផុតពីបញ្ជូនថ្មើរជើងរកក្រោះចូលមករកឯងចង់តលាក់សោះបាញ់សោះឡើងមកត្រូវតដែរដូច2011ខ្ញុំមិនមែននិយាយដើម្បីប្រអាប់បន្ទោសឬមួយចង់សង្គ្រាមអីនោះទេបាទពួកខ្ញុំឃើញបងប្អូនយើងមួយចំនួនទាំងនេះហើយគេថាខ្មែរយើងមកវាយគេវាយមានអ្នកខ្លះគេអួតថាមិនបាច់ចរចាមួយខ្មែរវាយចូលទៅដល់ភ្នំពេញហ្មងចាំដូរ4ខែអ្នកខ្លះគេថាវាយតែ1ម៉ោងឯងដល់ភ្នំពេញអើសាកមើលទៅបាទសាកមើលទៅកុំប្រមាថឲ្យសោះអញ្ចឹងសម្រាប់ការប្រើប្រាស់មធ្យោបាយយោធាដើម្បីដាក់គំនាបមកកម្ពុជាហើយគំនាបស្អីគំនាបធំបំផុតគឺគេរករឿងតែយើងយករឿងហ្នឹងទៅ ICJ ដំបូងឡើយចោទប្រកាន់តែរឿងមុំបីដល់ក្រោយមកថាដោយសារកម្ពុជាយកទៅ ICJ កម្ពុជាឈប់ចរចាទ្វេភាគីបានគេត្រូវប្រើវិធានការបែបនេះដើម្បីដាក់គំនាបខ្ញុំសូមបញ្ជាក់អញ្ចេះកម្ពុជាទី1សម្រាប់ចរចាព្រំដែនជាមួយនឹងថៃគឺយើងនៅប្រកាន់ជំហរប្រើប្រាស់យន្តការទ្វេភាគីតាមគណៈកម្មការព្រំដែនបច្ចេកទេសដដែល800លើកលែងតែអា4ចំណុចនេះទេដែលវាជាប់គាំងដែលវាទៅមិនរួចកន្លែងណាដែលយើងធ្វើការដោះស្រាយបានឬមិនទាន់ជជែកគ្នានៅឡើយយើងនឹងនៅប្រើប្រាស់យន្តការនោះដើម្បីធ្វើការព្រោះវាគ្មានហេតុផលអីយក800គីឡូម៉ែត្រយកទៅដាក់ឲ្យ ICJ អង្គុយវាស់ឲ្យយើងគេគ្មានពេលទេហើយក៏គេមិនទទួលដែរបើសិនភាគីដែលពាក់ព័ន្ធមិនខិតខំដោះស្រាយយកអាកន្លែងដែលមិនទាន់ជែកគ្នាផងទៅឲ្យគេដោះគេចាំតែទទួលទៅគេឲ្យយើងដោះសិនអស់លទ្ធភាពហើយឬមួយក៏មានលក្ខណៈពិសេសអីដោយកន្លែងនេះចិត្តវាយគ្នាទៀតហើយអានឹងបានយើងបញ្ជូនទៅចឹងបានរឿងគេស្អីណាលើកឡើងតាំងពីខែ2ខែអីខ្ញុំយើងនៅរក្សាចំពោះរហូតដល់ការសម្រេចចិត្តនៅថ្ងៃទី1ខែមិថុនាក្រោយពីខ្ញុំត្រឡប់មកពីព្រំដែនចុះពីកប៉ាល់ហោះមកពីជប៉ុនថ្ងៃ31 30ថ្ងៃ1ឡើងទៅវាយតម្លៃសភាពការគ្រប់យើងចេញមកហើយថ្ងៃទី2យើងដាក់តែម្ដងមិនមែនតែតំបន់មុំ3ទេគឺតំបន់តាមាន់ធំតំបន់តូចតាកបីព្រោះរឿងស្មារតីជាតិនិយមបំផុសកន្លែងនោះហើយចាក់សោកន្លែងនោះរួចទៅហើយឥឡូវបើទាំងមេដឹកនាំនយោបាយមេដឹកនាំយោធានិងប្រជាពលរដ្ឋមួយចំនួនរបស់ថៃហើយបានត្រូវគេថាអានឹងជារបស់គេហើយអត់មានការចរចាតែចាំបាច់ចរចាស្អីទៀតវាស្មើអត់ទៅមុខទ្វេភាគីអញ្ចឹងកុំមកលួងចិត្តថាអានឹងនៅចរចាទ្វេភាគីបើមុនអ្នកឯងប្រកាសជានយោបាយជាផ្លូវការត្រឹមតែពួកប្រឆាំងនយោបាយមួយចំនួននៅក្នុងប្រទេសថៃនិយាយខ្ញុំអត់យកជាការទេប៉ុន្តែដល់មកប្រកាសហើយដាក់តបហើយបានន័យថាវាអស់ហើយចុងក្រោយគឺរហូតទៅដល់ទៅហៅអនុព័ន្ធយោធានៅលើពិភពលោកចេញគេថានៅប្រទេសថៃទៅប្រាប់ថាទេកម្ពុជារំលោភអធិបតេយ្យភាពដោយសារយើងចូលមកច្រៀងលើកទង់ជ័យគ្មានពីណាទៅច្រៀងលើកទង់ជ័យនៅមុំ3ទេមានតែសម្ដៅទៅលើតំបន់ធំទាំងហើយនេះហើយបានន័យថាជានយោបាយគេចាក់សោទៅហើយចឹងឥឡូវបើសិនជាខាងភាគីថៃនយោបាយទាំងយោធាប្រាប់អញ្ចឹងតើគណៈកម្មការចរចាព្រំដែនថៃហ៊ានដកថយទេអត់ទេសូម្បីតែរដ្ឋាភិបាលខ្លួនឯងក៏មិនហ៊ានដកថយផងព្រោះទៅប្រាប់ប្រជាជនថាអានឹងបោះខ្លួនបាត់ហើយកម្ពុជា មិនទាន់ឈានដល់នឹងព្រោះយើងនៅទុកបើកច្រកដើម្បីយើងយកឱកាសដោះស្រាយរឿងនេះតាម JBC ប៉ុន្តែនៅពេលដែលឯងចាក់សោហើយសំខាន់បំផុតហានិភ័យនៃការផ្ទុះអាវុធវាកើនឡើងបានជាយើងសម្រេចចិត្តទៅដើម្បីបង្កកបញ្ហានេះបាទព្រោះវាយគ្នាវាអត់ស្រួលទេវាឆេះទាំងអស់មិនត្រឹមតែបិទ8ម៉ោងទេจึงអាចបិទទាំងអស់បិទទាំងអស់តែម្ដងប្រជាពលរដ្ឋឆ្លោះគ្នាឥឡូវកម្ដៅរៀងរៀងខ្លួនបាទវារៀលនេះគឺជាស្មារតីនៃការទទួលខុសត្រូវរបស់យើងការឆ្លើយតបរបស់យើងអាដាមលោកជំទាវអស់លោកលោកស្រីបងប្អូនជនរួមជាតិបងប្អូនបានស្ដាប់ប៉ុណ្ណេះយល់ហើយថាកម្ពុជាមិនមែនអ្នកបង្ករឿងទេហើយវិធានការដែលកម្ពុជាដាក់នេះគឺការឆ្លើយតបដើម្បីការពារឧត្តមប្រយោជន៍ជាតិនិងបូរណភាពទឹកដីត្រៀមលក្ខណៈតែប៉ុណ្ណោះកម្ពុជាមិនចង់បានដីអ្នកណា1មីលីម៉ែត្រប៉ុន្តែក៏មិនអោយអ្នកឯងមកបំពេញ1មីលីម៉ែត្របានដែរនេះជាការបដិញ្ញាចិត្តរបស់យើងហើយការគ្រប់គ្រងការវាយលុករបស់យើងវាយតបដើម្បីការពារឧត្តមប្រយោជន៍យើងធ្វើនៅលើសមរភូមិច្បាប់ទៅ ICJ កងទ័ពស្រួចរបស់យើងសមរភូមិការទូតហើយបើចាំបាច់សមរភូមិយោធាបាទបីមុខព្រួយនេះដែលយើងត្រូវធ្វើហើយសូមឲ្យកម្លាំងជាតិទាំងមូលនៅពីក្រោយទ័ពស្រួចរបស់យើងទាំងបីមុខព្រួយនេះដើម្បីធ្វើការបាទសូមឲ្យមានការទុកចិត្តទៅលើរាជរដ្ឋាភិបាលផ្ដល់ការទុកចិត្តទៅលើកងកម្លាំងប្រដាប់អាវុធរបស់យើងពីសមត្ថភាពនិងឆន្ទៈរបស់ពួកគាត់ឲ្យគាត់ប្រមូលផ្ដុំគំនិតផ្ដុំឆន្ទៈផ្ដុំអារម្មណ៍ដើម្បីត្រៀមការពារជាតិការពារទឹកដីរបស់យើងក្រុមចរចាច្បាប់របស់យើងដើម្បីរុញករណីនេះទៅ ICJ ការងារផ្សេងផ្សេងទៀតដែលយើងត្រូវធ្វើការទូតផ្សេងផ្សេងដើម្បីការពារអធិបតេយ្យភាពមុខមាត់ជាតិរបស់យើងពីការវាយបំផ្លាញការធ្វើសកម្មភាពណាណាប៉ុនប៉ងធ្វើបំបាក់មុខកម្ពុជានៅលើអន្តរជាតិបាទនេះគឺជាសមរភូមិ3ដែលយើងធ្វើបាទអញ្ចឹងសូមឲ្យមូលមតិគ្នាជាមួយគ្នាទាំងអស់មានការបង្កើតកន្លងទៅវាគ្រាន់តែដាក់អាលិខិតខ្ញុំប្រាប់ថាដល់ប្រាក់សកលត្រូវទៅមានគ្រប់ជំហានអាពេលលិខិតមុនបញ្ចេញត្រូវមានរូបភាពមន្ត្រីយើងទៅត្រូវអត់មានផ្ញើតាមប៉ុស្តិ៍តាមអ្នកណាទេជិះកប៉ាល់ហោះទៅចេញកបុតប៉ាហោះជិះទៅភ្លាមយកទៅឲ្យដល់ដៃទូតយើងយកទៅឲ្យទៅផ្ទាល់ដើម្បីទទួលបញ្ជាក់ពីការច្បាស់លាស់របស់យើងព្រោះវាគ្មានហេតុផលអីត្រូវកម្ពុជាថយទេខ្ញុំសូមបញ្ជាក់ចំហរបស់កម្ពុជានៅតែមានអ្នកចោទចុះអាណាប្រកាន់ដៃក៏ផ្ញើកង់ក៏គេមានប្រកាន់ដៃដែរទៅអញ្ចឹងរឿងដឹកទៀតបង្កើតរឿងនៅក្នុងការនេះទាំងអស់យើងត្រូវគោរពនីតិវិធីរបស់តុលាការបើយើងចង់ឲ្យករណីរបស់បើយើងចង់បំផ្លាញករណីនេះយើងមិនបាច់គោរពវិធីយើងយកទៅដល់ប្រកាន់ដៃយើងមានលិខិតទទួលរបស់គេយើងមាននៅក្រសួងការបរទេសប៉ុន្តែ ICJ គេសុំហាមមិនឲ្យបង្ហាញអីដែលពាក់ព័ន្ធជាមួយមន្ត្រីគេទាំងរូបភូតមន្ត្រីឬឯកសារលិខិតស្នាមនៅក្នុងដំណាក់កាលនេះដែលពាក់ព័ន្ធពួកគេមិនចង់ឲ្យយកឯកសារពាក់ព័ន្ធរបស់គេមកធ្វើនយោបាយនៅប្រទេសណាមួយរឿងរបស់គេច្បាប់របស់គេចឹងសំបីតែនៅតុលាការរបស់យើងក៏ដែរក្នុងពេលដំណើរការនីតិវិធីបើហ៊ានតែមេធាវីកាន់ណាមួយបញ្ចេញឯកសារទៅឲ្យជាសាធារណៈអាចជាប់គុកអញ្ចឹងយើងត្រូវគោរពវិធានខ្ញុំសូមបញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបថារាជរដ្ឋាភិបាលនឹងខិតខំធ្វើគណនេយ្យភាពនិងតម្លាភាពជូនបងប្អូនប្រជាពលរដ្ឋនៅក្នុងជំហាននៃការតតាំងនេះយើងបានគិតគូរអំពីការដាក់ជូនព័ត៌មានប៉ុន្តែយើងត្រូវតែគោរពនៅវិធានរបស់តុលាការ ICJ យើងមិនអាចរំលោភបំពានរាជរដ្ឋាភិបាលមានជម្រើសពីរជម្រើសទី1 គឺយើងធ្វើការគណនេយ្យភាពនិងបង្ហាញប្រជាពលរដ្ឋយើងគ្រប់ព័ត៌មានគ្រប់ពេលវេលាទាំងអស់ដើម្បីឆ្លើយតបទៅនឹងការចង់បានចង់ដឹងដោយអន្តះសាររបស់បងប្អូនរបស់យើងដោយមិនគិតពីគោរពមិនគោរពវិធានរបស់ ICJ តុលាការទេអាហ្នឹងជំរើសទី1អញ្ចឹងប្រជាពលរដ្ឋយើងអ្នកអន្តះសារគឺចង់បានគ្រប់ជំហានដឹងហ่ะប៉ុន្តែយើងអាចប្រឈមតុលាការគេអាចថាយើងមិនគោរពវិធានរបស់គេគេអាចមិនទទួល case drop case ឬមួយយ៉ាងម៉េចយើងពិបាកដើរទៅមុខពិបាកប្រឈមទី2យើងនឹងខិតខំធ្វើគណនេយ្យភាពនិងបញ្ជូនព័ត៌មានទៅតាមគ្រប់រូបភាពដែលអាចធ្វើទៅបានឲ្យបងប្អូនដឹងពីនីតិវិធីការរៀបចំជំហានរបស់យើងប៉ុន្តែយើងមិនអាចរំលោភទៅលើវិធានរបស់តុលាការដើម្បីយើងគោរពនៅនីតិវិធីពេលហ្នឹងបងប្អូនខ្លះអាចទះសារចោលប្រកាន់យើងទៅប្រឈមរឿងនេះប៉ុន្តែជំរើសមួយណាល្អជាងសម្រាប់កម្ពុជាយើងសុខចិត្តថាយកភាពជោគជ័យនៃនីតិវិធីតុលាការជាគោលទោះបីជាពេលខ្លះបងប្អូនខ្លះគាត់បំផុសទះសារតែយើងមិនអាចធ្វើនៅក្នុងពេលនេះនៅពេលដែលករណីនេះវាបញ្ចប់តុលាការគេនឹងបញ្ជាក់ហើយគេនឹងដាក់អានឹងនៅលើអនឡាញមើលទៅប៉ុន្តែក្នុងដំណាក់កាលដំបូងនេះសុវត្ថិភាពនៃករណីនេះនិងភាពជោគជ័យរបស់យើងជាពិសេសការអនុវត្តឲ្យបានត្រឹមត្រូវតាមវិធានរបស់ ICJ គឺជាអ្វីដែលកម្ពុជាត្រូវធ្វើនៅពេលដែលយើងខិតខំដើម្បីធ្វើឲ្យមានតម្លាភាពជាមួយប្រជាពលរដ្ឋហើយសូមឲ្យបងប្អូនប្រជាពលរដ្ឋយើងយោគយល់ផងបាទព្រោះបើសិនជាយើងស្អីក៏បញ្ចេញស្អីក៏បញ្ចេញទី1យើងមិនគោរពវិធានរបស់តុលាការអញ្ចឹងទីបំផុតបងប្អូនសប្បាយចិត្តតែទីបំផុតបងប្អូនកំពុងតែបំផ្លាញគេថាប្រៀបរបស់កម្ពុជានៅលើឆាកអន្តរជាតិនៅតុលាការ ICJ អញ្ចឹងសម្រាប់កម្ពុជាយើងយើងនឹងខិតខំអាហ្នឹងវាមិនខុសពីមេធាវីទេឧទាហរណ៍កាត់ក្តីរឿងមួយអញ្ចឹងចេញពីមកកំពុងតែដំណើរការនីតិវិធីចេញមកអ្នកកសែតសួរអេមេធាវីប្រាប់ខ្ញុំមើលគេនិយាយស្អីខ្លះណែឯងដាក់ផុសតាងស្អីខ្លះឥឡូវហ្នឹងហ៊ានតែមេធាវីនឹងហ៊ានប្រាប់ភ្លាមគឺករណីអ្នកឯងនឹងអាចបញ្ហាភ្លាមអ្នកឯងជាប់ទោសភ្លាមពលតឡាការគេហាមក្នុងដំណើរការអ្នកឯងមិនអាចអ្នកឯងអាចនិយាយទូទៅបានប្រាប់ថារឿងហ្នឹងវាយ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែអ្នកឯងមិនអាចនិយាយលំអិតពីផុសតាងបញ្ចេញឯកសារអីទេអានេះនីតិវិធីនៅស្រុកខ្មែររបស់យើងហ៊ានតែយើងចេញអានឹងភ្លាមមេធាវីនឹងចេញភ្លាមអត់គោរពវិធានការខាងក្នុងស្រុកគឺអាចប្រឈមភ្លាមបាទជួនកាលដាក់ផុសតាងអីថ្មីទៅគេលែងទទួលតុលាការលែងទទួលព្រោះតែឯងអត់គោរពអញ្ចឹងកម្ពុជារបស់យើងតុលាការនីមួយៗមិនមែនកន្លែងផ្ញើកង់ទេណាហើយខ្ញុំជឿថាកន្លែងផ្ញើកង់ម៉ូតូក្លានណាក៏គេមានបទបញ្ជាដែរមិនបានន័យថាកតុយស្លឹករបស់អ្នកនឹងអ្នកណាក៏មកសុំមើលបានដែរទេត្រូវទេឃើញផ្ញើឡានមួយស្រាប់តែឃើញអ្នកនឹងដើរចេញរត់ទៅសួរខ្ញុំសុំមើលឡាននេះឡានម៉ាក់អីចាំតែគេឲ្យមើលគេអត់ស្គាល់ពីណាមកសួរខ្លាចប្លន់ខ្លាចអីអ្នកមកផ្ញើគេក៏មានបទបញ្ជាដែរដើម្បីគេធ្វើការបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ចេះហើយមានរឿងនេះខ្ញុំលើកជាទូទៅប៉ុន្តែមានអ្នកខ្លះគេបាតចិត្តថ្ងៃមុនគ្រាន់តែលើកឈ្មោះមួយនោះពុលទឹកមាត់វិលបាត់ទៅបាទបាទគាត់ឯងដំប៉ែនបណ្ណាចេញទៅបញ្យលបន្ថែមគេថាស្អីណៅគេត្រូវហើយរដ្ឋាភិបាលស្ដាប់ប្រជាពលរដ្ឋខ្ញុំទទួលរដ្ឋាភិបាលនឹងខិតខំបង្ហាញគណនេយ្យភាពគ្រប់បែបយ៉ាងប៉ុន្តែយើងមានព្រំដែនមួយគឺថាយើងមានកាតព្វកិច្ចនៅក្នុងការធ្វើយ៉ាងណាឲ្យករណីនេះអាចបានទៅមុខនិងថែរក្សាឲ្យបានដោយមិនធ្វើឲ្យខុសបច្ចេកទេសនៅក្នុងឧទាហរណ៍ការមិនគោរពនៅវិធានអញ្ចឹងខ្ញុំសូមឲ្យបងប្អូនប៉ុន្តែខ្ញុំប្រាប់ហើយប្រាប់ទៀតជាជំហររបស់យើងទាំងបងប្អូនរបស់យើងទាំងទៅភាគីមួយទៀតហើយកាលពីម្សិលមួយថ្ងៃនេះមានប្រទេសមួយចង់ដើរតួជាអ្នកសម្របសម្រួល ប្រទេសទី3ប៉ុន្តែអ្វីដែលគេមកចង់សម្របរួលគេថាធ្វើម៉េចឲ្យភាគីទាំងពីរសំណូមពររបស់ថៃថាសូមភាគីទាំងពីរចរចាគ្នាតាមទ្វេភាគីទៅកម្ពុជាបានប្រាប់ហើយថាម៉ោងស្មើនេះយើងមិនទាន់ទៅពឹងអ្នកណាគេទេយើងនៅលើកលែងតែ4ចំណុចទេគឺយើងនៅធ្វើការងារជាទ្វេភាគីដដែលទាំងរឿងព្រំដែនលើកលែងតែ4ចំណុចនេះទាំងរឿងសេដ្ឋកិច្ចរឿងកងទ័ពយើងនៅបើកច្រកដើម្បីចរចាទ្វេភាគីនេះប៉ុន្តែវាមានលក្ខខណ្ឌវាចំនួនបើសិនជាមានការផ្ទុះអាវុធយើងទៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបច្ចុប្បន្ននេះយើងប្រើទ្វេភាគីទៅលើការដោះស្រាយបញ្ហារួមទាំងព្រំដែនលើកលែងតែ4ចំណុចដែលយើងពឹងទៅ ICJ ព្រោះវាផុតទៅហើយក្រៅពីនឹងយើងនៅធ្វើការឡើយមិនទាន់ដល់ពេលដែលចាំបាច់ត្រូវការអ្នកណាបោះទេប៉ុន្តែយើងក៏អរគុណចំពោះបងប្អូនប្រទេសដែលជីវិតព្រោះគ្មានពីណាចង់ឃើញនៅបញ្ហានោះទេខ្ញុំជួបជាមួយនឹងរដ្ឋមន្ត្រីទេសចរវប្បធម៌របស់ម៉ាឡេស៊ីកាលពី2 3ថ្ងៃមុនគាត់ក៏ថាសូមចង់ឃើញប្រទេសទាំងពីរដោះស្រាយបញ្ហាដោយសន្តិវិធីខ្ញុំថាត្រូវហើយកម្ពុជាឆ្អែតហើយសង្គ្រាមមិនចង់ទេនេះហើយគឺជាបញ្ហាមូលហេតុដែលកម្ពុជាយកអានេះទៅដោះស្រាយនៅ ICJ ដោយកាលម៉ាឡេស៊ីហើយនិងសិង្ហបុរីដោះស្រាយបញ្ហាកោះដែលមិនត្រូវគ្នានោះចឹងប្តឹងពី79ឆ្នាំ79ដោះស្រាយចប់ដូចឆ្នាំ2000ជាង20ឆ្នាំជាងតែគេបានដោះស្រាយបញ្ហានេះនៅតុលាការ ICJ ដោយមិនពាក់ព័ន្ធទំនាក់ទំនងធំចឹងហើយបានជាកម្ពុជាព្យាយាមដោះស្រាយនេះដោយសន្តិវិធីជាជាងប្រើប្រាស់កម្លាំងបាយនៅចំណុចនេះព្រោះគេទាំងទាហានទាំងអីគេចាក់សោហើយមេភូមិពីពីរបស់ថៃប្រាប់ហើយថាបើចង់បានតវាយគ្នាអញ្ចឹងចំហរបស់គេចែកហើយសម្រាប់កម្ពុជាដោយសារយើងចង់បានសន្តិភាពបានថានិយាយគ្នាលែងរួចហើយព្រោះគេចង់តវាយគ្នាហើយហើយគេបានថានៅរបស់គេហើយនៅពេលដែលយើងមិនមានការឯកភាពផងអានឹងនៅក្នុងដីយើងបើតាមផែនទីរបស់យើងអញ្ចឹងតលទៅទៅអ្នកទី3មកគឺ ICJ នេះសម្រាប់ករណីនេះប៉ុន្តែចំណុចផ្សេងទៀតគឺយើងនៅរក្សាទ្វេភាគីដែរខ្ញុំសូមឲ្យច្បាស់ជាបាទអញ្ចឹងយើងដោះស្រាយហើយដោះស្រាយទៀតនៅក្នុងបញ្ហានេះអញ្ចឹងការចូលរួមរបស់ប្រជាពលរដ្ឋរបស់យើងកន្លងទៅកម្ពុជានឹងបន្តអភិក្រមបែបនេះគឺយើងនឹងខិតខំរក្សាទំនាក់ទំនងជាមួយប្រទេសជិតខាងរួមទាំងប្រទេសថៃទាំងអស់ដោយប្រើប្រាស់យន្តការកិច្ចព្រមព្រៀងដែលមានស្រាប់ទាំងការទូតតាមគ្រប់វិស័យទាំងអស់ប៉ុន្តែកម្ពុជារក្សាសិទ្ធិនៅក្នុងការការពារអធិបតេយ្យភាពជាតិការពារឧត្តមប្រយោជន៍ជាតិរបស់យើងតាមគ្រប់វិធានការដែលយើងអាចធ្វើទៅបានមិនថាកម្លាំងប្រដាប់អាវុធឬមួយក៏វិធានការមួយចំនួនដូចជារឿងព្រំដែនរឿងសេដ្ឋកិច្ចដែលយើងចាំបាច់ត្រូវតែធ្វើនេះគឺជាគោលការណ៍របស់យើងប៉ុន្តែយើងមិនបានដាក់គោលការណ៍នៅក្នុងការផ្ដាច់ឬបំផ្លាញទំនាក់ទំនងដែលមានរាប់សិបឆ្នាំមកហើយ70ឆ្នាំ75ឆ្នាំហើយជិត100ឆ្នាំហើយ3ពី4នៃមួយសតវត្សទៅហើយប៉ុន្តែយើងក៏មិនអោនយើងក៏មិនទន់ជ្រាយដល់ថាថ្នាក់ដល់អស់លោកមួយចំនួនមកជាប់ប្របាទយើងនោះដែរហើយយើងក៏មិនអោនដើម្បីផលប្រយោជន៍សេដ្ឋកិច្ចនោះទេប៉ុន្តែបើនិយាយពីផលប្រយោជន៍សេដ្ឋកិច្ចរវាងអ្នកទិញហើយអ្នកលក់តែអ្នកទិញឈប់ទិញអ្នកលក់វាខាតច្រើនជាងមិនមែនអំណោយទេខ្ញុំសូមនិយាយបើសិនអ្នកផ្ដល់អំណោយអានឹងបានគេផ្ដាច់អំណោយយើងវាបាត់ផ្ដាច់ជំនួយដូចនៅកាហ្សាអីនោះបាទហើយនិយាយរឿងកាហ្សានេះខ្ញុំសូមបញ្ជាក់អញ្ចេះប្រជាពលរដ្ឋយើងពិតណាស់យើងកំពុងប្រឈមបញ្ហាដោះស្រាយនៅក្នុងប្រទេសប៉ុន្តែប្រជាពលរដ្ឋយើងនៅកន្លែងណាដែលមានបញ្ហាយើងមិនចោលទេជាក់ស្ដែងនៅក្នុងពេលដែលកំពុងផ្ទុះអាវុធបាញ់ដាក់មីស៊ីលទៅវិញទៅមកនៅប្រទេសអ៊ីរ៉ង់ហើយនៅប្រទេសអ៊ីស្រាអែលរាជរដ្ឋាភិបាលទោះបីជាមិនបានប្រកាសតាមអនឡាញឬមួយស្អីក៏ដោយប៉ុន្តែក្រសួងការបរទេសរបស់យើង ទូតរបស់យើងប្រចាំអ៊ីស្រាអែលដែលមាននិវេសនដ្ឋាននៅទូគីទូតរបស់យើងប្រចាំអ៊ីរ៉ង់ដែលមាននិវេសនដ្ឋាននៅឥណ្ឌាបានធ្វើការជាប់ជាប្រចាំក្រសួងកសិកម្មក្រសួងការបរទេសក្រសួងអប់រំស្ថាប័នមួយចំនួនដូចជាអគ្គចារកិច្ចយើងប្រតិកលាជាមួយនិស្សិតរបស់យើងប្រជាពលរដ្ឋយើងសួរសុខទុក្ខប្រចាំថ្ងៃអ្នកដែលយើងតាក់ទងបានហើយព្យាយាមតាក់ទងអ្នកផ្សេងទៀតដូចជាជាពិសេសនៅអ៊ីស្រាអែលតើគាត់មានបញ្ហាអីធ្វើការជាប្រចាំតើគាត់នៅក្នុងរង្វង់កន្លែងមានគ្រោះថ្នាក់អត់ដោយកាលពីវ័យគ្នាពីឆ្នាំ2023នោះយើងធ្វើការជាប់តាមជាប់ជាប្រចាំទោះបីយើងមិនចលាចេញតែយើងធ្វើការកន្លែងណាដែលហានិភ័យចេញពីតំបន់ក្រហមតំបន់នេះយើងតាមជាប្រចាំអញ្ចឹងខ្ញុំសូមផ្ដាំទៅបងប្អូនប្រជាពលរដ្ឋដែលមានកូនមានក្មួយក៏ដូចជានិស្សិតរបស់យើងបងប្អូនយើងនៅប្រទេសអ៊ីរ៉ង់ឬមួយក៏នៅប្រទេសអ៊ីស្រាអែលថារាជរដ្ឋាភិបាលមិនបានចោលបងប្អូនទេហើយយើងនៅតាមបន្តតាមហើយក្រសួងការបរទេសបានជូនព័ត៌មានទៅហើយបើមានកិច្ចការអីសូមតាក់ទងទៅលេខនោះគឺទូតរបស់យើងនៅទូគីសម្រាប់នៅអ៊ីស្រាអែលអូនៅអ៊ីស្រាអែលចឹងហើយហើយទូតរបស់យើងនៅឥណ្ឌាដែលប្រចាំនៅអ៊ីរ៉ង់បាទសូមតាក់ទងយើងនឹងខិតខំទោះបីយើងអត់មានទូតនៅនោះយើងនឹងខិតខំសម្របសម្រួលជាមួយអាជ្ញាធរមូលដ្ឋានហើយសូមឲ្យបងប្អូនស្ដាប់អាជ្ញាធរមូលដ្ឋានណែនាំអាជ្ញាធរមូលដ្ឋានហើយខ្ញុំសូមអំពាវនាវឲ្យរដ្ឋបាលទាំងប្រទេសអ៊ីរ៉ង់ទាំងប្រទេសអ៊ីស្រាអែលសូមយកចិត្តទុកដាក់ដល់បងប្អូនប្រជាពលរដ្ឋពីបរទេសទៅនៅនោះរួមទាំងកម្ពុជាផងបាទនេះគឺជាអ្វីដែលយើងគិតគូរប្រជាពលរដ្ឋយើងនៅកន្លែងណាមិនថាតែនៅក្នុងប្រទេសនៅប្រទេសថៃឬមួយកន្លែងណានោះទេយើងយកចិត្តទុកដាក់គ្រប់ពេលមិនថាយើងជាប់ដៃនៅរឿងកន្លែងនេះទេតែយើងមិនភ្លេចប្រជាពលរដ្ឋយើងនោះទេនេះហើយរសជាតិសង្គ្រាមមិនល្អទេបាទវាមិនមែនវាយតែប្រទេសនោះគ្រោះថ្នាក់វាគ្រោះថ្នាក់ដល់អ្នកដែលនៅក្នុងនោះទៀតអញ្ចឹងកម្ពុជាប្រកាន់ជំហរបែបនេះមិនរាថយមិនកែប្រែបាទនេះគឺជាសារសំខាន់ហើយយុវជនរបស់យើងនៅទីនេះដែលភាគច្រើនសិតតែជាថ្នាក់ដឹកនាំនៅក្នុងស្ថាប័នកងកម្លាំងប្រអាវុធក៏ដូចជានៅក្នុងវិស័យឯកជនផ្សេងផ្សេងក៏គួរតែយល់ដឹងហើយក៏សូមចូលរួមដើម្បីគ្រប់គ្រងហើយខ្ញុំសូមអរគុណណាស់នៅក្នុងមួយរយៈនេះឃើញចលនាគ្រប់គ្រងផលិតផលខ្មែរផ្សំមួយថ្ងៃឃើញគេបង្ហោះជីបម៉ុងទិញពីលពៅពីបងប្អូនរបស់យើងស្អីស្អីក្រសួងពាណិជ្ជកម្មចរចាបន្ថែមទៀតបងប្អូនយើងគ្រប់គ្រងអ្នកទិញទិញអនឡាញផងទិញអីផងបាទគ្រប់គ្រងនេះហើយគឺស្មារតីខ្មែរជួយខ្មែរក្នុងគ្រាលំបាកនេះគឺជាការកេះសម្បត្តិហើយរាជរដ្ឋាភិបាលក្រសួងជំនាញពាក់ព័ន្ធយើងបានសិក្សាត្រៀមលក្ខណៈរូបប៉ុន្តែពេលជាមួយគ្នាខ្ញុំបានឲ្យគោលការណ៍ហើយតាំងពីមុនរឿងនេះកើតឡើងទៅខិតខំធ្វើយ៉ាងណាដើម្បីបង្កើនសមត្ថភាពផ្ទៃក្នុងរបស់យើងធ្វើការធានាប្រផ្នែកណាមួយភ្ជាប់ទីផ្សារខាងក្នុងប្រទេសរបស់យើងកំពឹងដង្ហើមខាងក្រៅច្រើនពេកធ្វើពិពិធកម្មនេះហើយពិតណាស់យើងមិនអាចផលិត100មុខខ្លួនឯងទេជឿចុះគ្មានពីណាផលិតបន្លែ1000មុខ100មុខទេគ្រប់យើងត្រូវធ្វើពាណិជ្ជកម្មហើយប៉ុន្តែកុំភ្លេចទីផ្សារក្នុងស្រុកក៏ច្រើនធ្វើឲ្យច្រើនធានានៅក្នុងសល់ប្រមាណយើងនាំចេញដូចស្រូវអញ្ចឹងអង្គស្អីស្អីយើងផលិតហូបក្នុងស្រុកសល់ប្រមាណយើងចេញអត់មានចាំនាំឲ្យនាំមែននាំអង្គជប៉ុននាំអង្គបាស្មាទីដែលយើងមិនដាំតិចតួចប៉ុន្តែបើមានរឿងយើងធានាម្ចាស់ការហើយបងប្អូនយើងបានដឹងហើយបាទបានយល់ហើយហើយបានលឺហើយថ្ងៃមុនខ្ញុំឃើញបងប្អូនមួយដែលខ្ញុំលើកហើយសម្ដេចតេជោក៏បានបោះគាត់ថាឃើញតែគេជេរសម្ដេចតេជោពីមុនមកឃើញតែជើខ្ចីលុយគេធ្វើផ្លូវខ្ចីលុយគេធ្វើនេះជាពាក់គេវត្តក៏ឃើញតែឲ្យចិនមកធ្វើវិរិយអគ្គិសនីធ្វើស្អីស្អីបាទអូយើងងាប់ហើយជាពាក់គេងាប់ហើយសួរថាយកមកធ្វើស្អីយកមកវិនិយោគទៅធ្វើហេដ្ឋារចនាសម្ព័ន្ធសមត្ថភាពផលិតផ្ទៃក្នុងរបស់យើងមិនថាភ្លើងមិនថាអ៊ីនធឺណិតយើងមិនទាន់មានសមត្ថភាពផ្ទៃក្នុងផលិតវិនិយោគយើងក៏ហៅស្វាគមន៍អ្នកក្រៅមកវិនិយោគតែយើងក៏លើកទឹកចិត្តរបស់យើងឥឡូវស៊ីម៉ង់ពីមុនពីដើមទីទៅយើងនាំចូល ឥឡូវយើងផលិតខ្លួនឯងបាទផលិតផលស្អីស្អីច្រើនតាអញ្ចឹងយើងត្រូវបង្កើនសមត្ថភាពហើយជួយហើយក្នុងពេលនេះខ្ញុំសូមឲ្យធ្វើម៉េចក្រសួងពាណិជ្ជកម្មមើលការគ្រប់គ្រងតម្លៃបាទការគ្រប់គ្រងផ្សេងផ្សេងព្រោះឥឡូវមកសាមិញយើងយកបិទវាចំពេលដែលប្រមាណគ្រាប់នៅអ៊ីរ៉ង់អាប្រេងវាឡើងលើពិភពលោកតែត្រូវធ្វើយ៉ាងម៉េចអាណាកតាខាងក្រៅខាងក្រៅប៉ុន្តែកុំឲ្យកតាខាងក្នុងនៃកតាឆ្លៀតឱកាសហើយខ្ញុំសូមអំពាវនាវឲ្យបងប្អូនរបស់យើងដែលលក់បាទទាំងបន្លែទាំងផ្លែឈើអីនេះសូមប្រកាន់ធ្វើយ៉ាងណាកុំឆ្លៀតឱកាសកតាធម្មជាតិកតាចំណេញបានប៉ុន្តែបើសិនជាឆ្លៀតឱកាសថាអេគេបិទពីនោះដើម្បីតឡើងអីខ្ពស់យកចំណេញមកកប់យ៉ាប់ហើយបាទអានឹងដោយកាលសម្ដេចតេជោទៅជួបកងទ័ពឆ្នាំ2010មានហាងមួយនៅលងវែងកាទៀវគាត់លក់ឡើងមួយចានមួយថ្លៃជា3គេសួរថាមិនក៏លក់ថ្លៃម៉េះគាត់ថាកម្រកាលណាមុំសម្ដេចតេជោចុះមកអញ្ចឹងកុំយកហេតុផលតាមកាលណាយើងវាយគ្នាម្ដងតឡើងកុំឲ្យសោះកុំឆ្លៀតយើងរួមគ្នាបាទហើយក្រសួងពាណិជ្ជកម្មគ្រប់គ្រងមើលតាមឲ្យជាប់ទាំងគុណភាពទាំងតម្លៃផ្សេងផ្សេងកុំឲ្យទៀតទេបាទការឆ្លៀតឱកាសផ្សេងការតម្លើងការឡើងដោយសារកត្តាផ្សេងផ្សេងពិតប្រាកដដូចជាប្រេងឡើងចុះកត្តាស្អីស្អីហ្នឹងត្រូវគ្រប់ប្រជាប់បាទហើយខ្ញុំជឿថាបងប្អូនរបស់យើងមិននេះទេវាមិនមានច្រើនទេប្រេងស្តុកអត់មានដាច់ស្តុកទេបាទយើងធានាការគិតគូរជាមួយថ្ងៃនេះអាដាមកែវរតនៈជួបជាមួយនឹងក្រុមហ៊ុនផ្សេងផ្សេងទាំងអស់ធ្វើការយើងមិនមែនអត់ទៅសុំគេទេប៉ុន្តែយើងមានលទ្ធភាពតែនេះគឺជាមធ្យោបាយរយៈពេលខ្លីប៉ុន្តែអ្វីក៏ដោយវាត្រូវតែមានដំណោះស្រាយអញ្ចឹងសូមឲ្យបងប្អូនប្រជាពលរដ្ឋរបស់យើងនៅបញ្ហាដែលកើតរយៈក្នុងពេលខ្លីនេះសូមកុំពង្រីកហួសព្រំដែនជាពិសេសការឈានទៅដល់ការបង្កើតរឿងដែលនាំឲ្យស្អប់គ្នាជាតិគ្នាបាទប្រជារដ្ឋថៃដែលរស់នៅក្នុងប្រទេសខ្មែរឃើញអ្នក TikTok មកគូនោះគាត់ល្បីហ่ะប្តីថៃប្រពន្ធខ្មែរដល់ពេលគ្រាន់តែផ្ទុះគ្នាភ្លាមគាត់ចង់ភ័យមិននឹងរត់ទៅណាឥឡូវបើអញ្ចឹងពីណារត់ទៅណាមានតបៃគ្នាបើចង់នៅជាមួយគ្នាត្រូវតែនៅប្រទេសមួយហើយអញ្ចឹងកុំបង្កើតនៅអរិភាពរវាងប្រជាជននិងប្រជាជនយូមានកំណើនកម្ដៅនៅខាងប្រទេសថៃដែលគេចាប់ផ្ដើមវាយប្រហារពលករយើងចំនួនទៅទីនោះបើមានបញ្ហាបងប្អូនត្រឡប់មកវិញមកកម្ពុជាយើងស្វាគមន៍យើងនឹងរងចាំទទួលបាទអត់មានបញ្ហាអីទេបាទលោកតាសុចសុយនៅនេះនោះឥឡូវថ្ងៃណាមកទេហ៎ថ្ងៃ3លោកមុនមកបាទលោកថាអត់ហ៊ានទៅនោះទេខ្លាចគេអីណាគេសិតតឡើងមកកាត់ផ្ដាច់អត់រឿងលោកមានសង្ឃការយ៉ាងម៉េចអត្តន័យយ៉ាងម៉េចខ្ញុំមិនលោកទេរឿងកាត់នោះប៉ុន្តែអ្វីដែលសំខាន់លោកមានអាសន្នលោកត្រូវការមកកម្ពុជាហើយកម្ពុជាខ្ញុំបានប្រកាសហើយគេលោកថាមកដល់យើងចាប់បញ្ជូនទៅណាអត់ទេអត់ចាប់ទេលោកចង់មុនទៅគង់នៅណាស្រេចតែលោកអានឹងយើងអត់មានបិទសិទ្ធិសេរីភាពទេតែទទួលឲ្យបានអត់មានទៅណាទេបាទហើយតាមព្រំដែនប្រជាពលរដ្ឋនៅប្រទេសថៃខ្លះមានឯកសារខ្លះទៅយូរអត់ឯកសារអីទៅទៅទូតមកកុងស៊ុលសម្រួលឲ្យគាត់មកមកហើយយើងឲ្យគាត់ចូលបាទបាទកុំលំបាកឲ្យតែប្រជាជនខ្មែរយើងដែលត្រូវចូលមកនេះគឺជាការគិតព្រោះអ្នកខ្លះឥឡូវគេស្រែកដេញខ្មែរអត់ព្រៀនទៅវិញទៅបាទប៉ុន្តែចង់សាកមើលចង់សាកមើលប្រជាពលរដ្ឋខ្មែរមកតែកន្លះលានអ្នកមើលបាទហើយដល់ហេងសួររាយការណ៍មកឥឡូវគេមិនត្រឹមដេញខ្ញុំទៅស្ងប់ហើយតឡើងលើកទឹកចិត្តញើចិត្តថែមទៀតអញ្ចឹង ស្រួលដែរដូចបានផលទាំងអស់គ្នាមិនត្រឹមតែខ្មែរបានផលទាំងអស់បាទកុំឌឺកម្ពុជាកុំមើងងាយកម្ពុជាសមត្ថភាពយើងមានគ្រប់គ្រាន់ហើយកម្ពុជាកុំភ្លេចថាប្រទេសនេះធ្លាប់ពីឆ្នាំ80ចេញមកបាតដៃទៅទេគេហុំព័ទ្ធគ្រប់ទិសសល់តែច្រកតិចតួចទេនៅរស់បានហើយទប់ជាមួយនឹងការវិលត្រឡប់នៃរបបខ្មែរក្រហមមកដល់ម៉ោងនេះហើយអត់មានទេហើយខ្ញុំចូលមើលនៅក្នុង comment អ្នកដែលចូល comment នៅខាងភាគីនោះគេថាខ្មែរប្រជាជនរដ្ឋយើងកុំថាខ្មែរដូច20ឆ្នាំមុនបានន័យថាប្រជាពលរដ្ឋយើងក៏ជឿទុកចិត្តជឿជាក់ហើយឥឡូវព្រមទទួលស្គាល់ថាអ្វីដែលយើងអវិវត្តទោះបីជាត្រូវការរិះគន់វាយប្រហារពីមជ្ឈដ្ឋាននយោបាយមួយចំនួនថាយើងខ្ចីអ្នកនេះឲ្យអ្នកនេះវិនិយោគក៏ដោយប៉ុន្តែផលជាក់ស្ដែងបានឃើញហើយគឺវាបង្កើននៅសមត្ថភាពរបស់កម្ពុជាក្នុងការមកចាស់ការឯករាជ្យភាពរបស់យើងក្នុងការធានានៅតម្រូវការរបស់ប្រជាជនយើងគ្រប់វិស័យរបស់យើងនេះគឺជាអ្វីដែលយុវជនរបស់យើងត្រូវបន្តធ្វើមកដល់ម៉ោងនេះយើងធ្វើបានប៉ុណ្ណេះថ្នាក់ដឹកនាំរបស់យើងដែលកសាងប្រទេស40ឆ្នាំគាត់បានកសាងនៅមូលដ្ឋានច្រើនណាស់ទុកឲ្យយើងដែលយើងមានការត្រូវបន្តថែរក្សាហើយពង្រីកសមត្ថភាពនេះឲ្យកាន់តែខ្លាំងថែមទៀតសម្រាប់អ្នកចំនួនក្រោយនេះគឺជាការដែលយើងត្រូវធ្វើយើងមិនចាំបាច់អួតប្រាប់អ្នកណាគេទេដល់ពេលយើងបង្ហាញទៅវាចប់ទៅហើយពិតណាស់នៅតាមផ្លូវនីមួយនីមួយតាមជំហាននីមួយនីមួយនឹងមានអ្នកយកដុំថ្មគប់អីហើយពេលខ្លះយើងមិនបាច់លោតចុះពីផ្លូវកិច្ចស្អីទេយើងដើរទៅដល់ទីតាំងកន្លែងនោះមួយទៅដល់គោលដៅរបស់យើងពេលនោះគឺសមិទ្ធផលជាក់ស្ដែងនឹងបង្ហាញនៅសច្ចភាពនៃការខិតខំរបស់យើងហើយបាទនេះគឺជាការពិតអញ្ចឹងម៉ោងស្មើនេះដែលរាជរដ្ឋាភិបាលរបស់យើងកងកម្លាំងប្រដាប់អាវុធរបស់យើងរួមជាមួយប្រជាជនយើងទូទាំងពិភពលោកមិនថាខ្មែរនៅក្នុងប្រទេសឬនៅក្រៅប្រទេសមូលមតិគ្នាគាំទ្រគ្នាស្រឡាញ់គ្នាទោះបីជាមានមួយចំនួនគាត់មានរឿងអីរឿងរបស់គាត់ចុះប៉ុន្តែកម្លាំងនៅមូលនេះខ្ញុំសូមឲ្យបងប្អូននៅរក្សាភាពមូលជាជាតិមួយរបស់យើងដែលជាខែលសំខាន់គេថាអីអាពាក្យស្អីក្មេងៗគេអាសាផុសតាមស្អីស្អីស្អីតែតាន់ហ៎តូចតែតាន់ហ៎តិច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 តែតាន់ហើយខ្ញុំមិនសូវច្បាស់តើសួរយុវជនមិនដឹងតែយើងនៅមូលជាមួយគ្នាទោះបីយើងប្រទេសតូចក៏គេមិនអាចបំបែកព្រោះអានឹងវាមាំធំទេធំតែសបកទេប្រយ័ត្នជុលអីបន្តិចវាបែកបាទហើយកុំយកអាធំនឹងមកបុកជាមួយអាទូចវាអាទូចបុកធ្លាយដោយសារអាទូចនេះនៅមាំមូលមតិជាមួយគ្នាដូចយើងពេលបច្ចុប្បន្នខ្មែរយើងរួមគ្នានៅក្នុងបុព្វហេតុការពារជាតិការពារទឹកដីការពារឧត្តមប្រយោជន៍និងកិត្តិយសជាតិរបស់យើងនេះគឺជាអ្វីដែលយើងត្រូវការថ្ងៃនេះខ្ញុំសូមលើករឿងប៉ុណ្ណឹងពាក់ព័ន្ធទៅនឹងប្រធានបទរបស់យើងយុវជនអត់ដាច់ទេប្រតិបត្តិផ្ទាល់នៅទីនេះនៅលើនេះបូកជាមួយនឹងជាតំណាងនៃជាតិខ្មែរយើងនៃចំនួនក្រោយរបស់យើងត្រូវដឹងពីស្ថានភាពប្រទេសជាតិត្រូវយល់អំពីការខិតខំប្រឹងប្រែងការរួមគ្នារបស់យើងគឺយើងដើរផ្លូវត្រូវពេលដែលបងប្អូនយើងយល់ហើយការព្យាយាមបំពុលអីផ្សេងផ្សេងវាលែងទៅរួចហើយបាទនេះគឺជាការចាំបាច់ទៅក្នុងការប្រយុទ្ធតែទោះជាធ្វើយ៉ាងណាស្អីមកយ៉ាងណាខ្យល់មកបក់ពេលណាក៏ដោយស្អីក៏ដោយសម្រាប់កម្ពុជាសម្រាប់រដ្ឋាភិបាលរបស់យើងសម្រាប់កងទ័ពរបស់យើងគឺយើងមិនត្រូវខ្ទាតចេញពីផ្លូវដែលយើងដើរនោះទេ ដើរគឺផ្លូវត្រូវនៅក្នុងការថែរក្សាសន្តិភាពស្ថិរភាពបូរណភាពទឹកដីឧត្តមប្រយោជន៍ជាតិរបស់យើងដោះស្រាយបញ្ហាដោយសន្តិវិធីតាមយន្តការច្បាប់ ICJ អត់ដកថយបូកជាមួយនឹងការខិតខំការពារនៅស្មារតីជាតិនិងស្មារតីឯកភាពជាតិរបស់យើងនេះបើយើងដាក់ជាមួយគ្នានៅពេលនេះលើសខ្វះអីបន្តិចតួចបញ្ហាអីបន្តិចតួចគឺយើងរួមគ្នាដោយយើងរឿងបិទព្រែកការនេះបងប្អូនក្រុមហ៊ុនប្រេងគាត់ដឹងតែគាត់មានការត្រូវកែសម្រួលភ្លាមភ្លាមប៉ុន្តែគាត់អត់លូទេគាត់ថាធ្វើម៉េចដើម្បីការពារជាតិរបស់យើងគាត់យល់ថារាជរដ្ឋាភិបាលត្រូវធ្វើដើម្បីកុំឲ្យគេប្រើជាអាវុធដើម្បីគំរាមធ្វើយើងដើម្បីបង្ហាញអំពីសមត្ថភាពយើងហើយក៏ជាការសាកល្បងនៃសមត្ថភាពនៅក្នុងការឆ្លើយតបទៅនឹងហានិភ័យផ្សេងៗរបស់កម្ពុជាអញ្ចឹងហើយខ្ញុំសូមអរគុណណាស់ទៅដល់បងប្អូនក្រុមហ៊ុនទាំងក្រុមហ៊ុនអគ្គិសនីទាំងក្រុមហ៊ុនអ៊ីនធឺណិតទាំងក្រុមហ៊ុនប្រេងនិងអ្នកដែលប៉ះពាល់ពីការបិទច្រកជាពិសេសចាប់ផ្ដើមដោយឯកតោភាគីរបស់ថៃសូមយល់ហើយសូមអរគុណណាស់ហើយយើងសង្ឃឹមថាបញ្ហានេះនឹងដោះស្រាយបានឆាប់ប៉ុន្តែសោធ្លាក់នៅលើដៃខាងទៅហើយតើគេចាក់ពេលណារឿងពេលនោះកម្ពុជាកំដរគ្រប់ពេលបាទអ្នកឯងចាក់សោក៏ខ្ញុំមិនស្លាប់ដែរបាទចាក់តែទ្វារមួយនឹងក្នេះមកប្រេងពីសិង្ហបុរីអ៊ីនធឺណិតក្នុងស្រុកភ្លើងក្នុងវិរិយអគ្គិសនី7រោងចក្រប្រមាណថែមទៀតឥឡូវខ្ញុំទឹមសញ្ញេដើមឆ្នាំ23គម្រោងទៀតគឺប្រព័ន្ធសូឡាហើយនឹងអាដង្ហាលស្អីស្អីអញ្ចឹងបានន័យថាថ្ងៃនេះយើងមានសមត្ថភាពប៉ុណ្ណេះនៅក្នុងរយៈពេលប្រហែលឆ្នាំខាងមុខទៀតប្រព័ន្ធនេះនឹងកើនយើងកាន់តែមានសម្បូរសប្បាយគេថាថែមទៀតនៅសមត្ថភាពធានាខ្លួនឯងបាទនេះគឺជាការហើយពេលខ្លះគឺពេលលំបាកនេះហើយដែលពង្រឹងបង្រួមកម្លាំងជាតិរបស់យើងជាមួយគ្នាអញ្ចឹងខ្ញុំសូមអរគុណណាស់ចំពោះការផ្ដល់ឱកាសឲ្យខ្ញុំនៅថ្ងៃនេះបាទព្រោះពេលខ្លះដាក់សារពី3បន្ទាត់តាមអនឡាញតាមអីទៅវាមិនសូវក្បោះក្បាយហើយមួយថ្ងៃមួយថ្ងៃឃើញអាព័ត៌មានហ្នឹងវាលោតរហូតទាំងយើងទាំងគេទាំងអីវាវល់អញ្ចឹងយើងមានយន្តការព័ត៌មានយើងចេញហើយជួនកាលអ្នកនាំពាក្យចេញជួនកាលក្រសួងចេញស្អីចេញហើយប៉ុន្តែពេលខ្លះម្ដងម្កាលយើងបូកសរុបស្ដាប់ទៅបាទព្រោះជួនកាលចេញ live ចេះទៅគេលូបាទហើយជួនកាលរឿងខ្លះតលតែខ្ញុំវាបកស្រាយបានវាអស់បាទព្រោះគោលគំនិតក្រសួងស្ថាប័នមួយចំនួនដែលខ្ញុំបញ្ជាឲ្យធ្វើហ្នឹងខ្ញុំប្រាប់តែធ្វើប៉ុន្តែខ្ញុំមិនបានប្រាប់តែគោលគំនិតឲ្យយល់ទាំងអស់គ្រប់ជ្រុងក្រសួងមួយធ្វើមួយជ្រុងទៅការបរទេសគាត់គិតតែគាត់ទៅព្រំដែនក៏ព្រោះយើងមិនបានឲ្យតែធ្វើអីមួយមកប្រជុំគ្នាទៅណាគឺយុរដ្ឋមន្ត្រីបញ្ជាទៅជជែកជាមួយជំនាញអញ្ចឹងតលតែខ្ញុំឡើងមកនិយាយទៅវាគ្រប់ជំនាញតែម្ដងបាទហើយជួនកាលជាអ្នកផ្ដួចផ្ដើមត្រូវទទួលខុសត្រូវពួកយើងជាអ្នកសម្រេចអ្នកទទួលខុសត្រូវណាឲ្យដល់មានច័ន្ទយ៉ាដាសួរថាសម្ដេចអាបិទនឹងដាក់ត្រឹមខេតបានហើយកុំឲ្យគេបន្ទោសថ្នាក់ជាតិខ្ញុំថាបងយ៉ាដាខ្ញុំបញ្ជាខ្ញុំទទួលខុសត្រូវដាក់ខ្ញុំជាមកបាទបើខ្ញុំបញ្ជាព្រោះនៅកម្ពុជាមិនមែនថ្នាក់ក្រមធ្វើស្រីតែចិត្តទេមិននៅប្រទេសខ្លះយករដ្ឋមន្ត្រីនិយាយមួយទៅហ៊ានធ្វើផ្សេងទេដាក់ត្មងទៅខ្ញុំញាក់បញ្ជាហើយចេញមកគាត់មិនសូវហ៊ានបញ្ជាខ្ញុំចេញសារមួយទៀតខ្ញុំបញ្ជាឲ្យគាត់បិទច្រកទៅថែមបាទខ្ញុំមិនមែនជាអ្នកទៅបំផុសស្មារតីជាតិនិយមទេខ្ញុំគ្រាន់តែធ្វើការខ្ញុំតាមអ្វីដែលប្រជាជនបោះឆ្នោតឲ្យខ្ញុំធ្វើទេគឺដឹកនាំពេលការលំបាកដឹកនាំតម្រង់ទិសនិងដោះស្រាយបញ្ហាអ អញ្ចឹងបើសិនជាការដឹកនាំរបស់ខ្ញុំធ្វើឲ្យប្រជាជាតិរបស់ខ្ញុំនៅពីក្រោយរបស់ខ្ញុំបានន័យថាខ្ញុំធ្វើកាតព្វកិច្ចខ្ញុំត្រូវហើយហើយកុំបន្ទោសខ្ញុំថាលេងល្បែងជាតិនិយមដើម្បីប្រជាប្រិយភាពនោះខ្ញុំគ្រាន់តែដោះស្រាយដឹកនាំជាតិរបស់ខ្ញុំនៅក្នុងការការពារអធិបតេយ្យភាពនិងឧត្តមប្រយោជន៍ជាតិនោះទេហើយវាជាកាតព្វកិច្ចដែលបងប្អូនប្រគល់ឲ្យខ្ញុំប្រជាជន7ទៅ10លាននាក់ឲ្យខ្ញុំសម្ដេចតេជោក៏ដូចគ្នាក្នុងនាមជាប្រធានគណៈបកកណ្ដាលអំណាចបើសិនជាមានរឿងបែបនេះខ្ញុំឲ្យសម្ដេចតេជោទៅសងំយកសុកទៅហេអញ្ចឹងខ្ញុំមិនបានទៅបំផុសស្មារតីជាតិនិយមទេតែប្រជាជនខ្ញុំនៅពីក្រោយរដ្ឋាភិបាលដែលមានខ្ញុំដឹកនាំដោយសារខ្ញុំធ្វើកាតព្វកិច្ចខ្ញុំដែលបងប្អូនធ្វើឲ្យនៅពេលវេលាដែលត្រូវការនេះជាកាតព្វកិច្ចដែលធ្វើតែប៉ុណ្្នឹងបាទហើយបញ្ចោតខ្ញុំថាយកលបែងនឹងម្ដេចតែចូលយកលបែងជាតិនិយមអត់ទេអត់ទេបាទថ្នាក់ដឹកនាំទាំងអស់គ្រប់ក្រសួងស្ថាប័នខិតខំធ្វើការងាររបស់ខ្លួនមិនមែនដើម្បីបំផុសចលនានោះទេអ្នកកវីតុងត្រូវទទួលខុសត្រូវបិទខ្ញុំចេញសារក្រសួងចេញបន្តអ្នកខ្លះគេថាធ្វើការនឹងអត់ professional អឺធ្វើអ្នកឯងធ្វើអីក្រោយពីណាគេចេញពីណាគេធ្វើអីយ៉ាងម៉េចខ្ញុំមិនទៅលូកជំនាញទាំងអស់ទេការងារផ្សេងផ្សេងរឿងព្រំដែនឲ្យ JVC ធ្វើឲ្យគណៈកម្មការព្រំដែនការទូតឲ្យធ្វើប៉ុន្តែការសម្រេចចិត្តខ្លះដែលវាផុតពីព្រំដែនយើងត្រូវចេញមុខទទួលខុសត្រូវបាទបើខ្ញុំប្រកាសថាបិទព្រំដែនបើមានរឿងអីខ្ញុំជាអ្នកទទួលខុសត្រូវមិនមែនខេតទេបើខ្ញុំថាឈប់ឲ្យនាំចូលព្រៃមកមិនមែនក្រសួងប្រែនធម្មពលរដ្ឋមន្ត្រីទទួលខុសត្រូវទេខ្ញុំអ្នកទទួលខុសត្រូវអញ្ចឹងកុំខ្លាចបាទកុំខ្លាចកុំខ្លាចវាយចុះចឹងហើយបាទឥឡូវនៅខាងនោះជេរតែខ្ញុំជេរតែមិនដែរទេជួយជេរតែខ្ញុំធ្វើអីធ្វើទៅខ្ញុំការពារប្រយោជន៍ជាតិខ្ញុំអ្នកឯងស្រឡាញ់មិនស្រឡាញ់អត់ទេបាទខ្ញុំការពារតែផលប្រយោជន៍ជាតិរបស់ខ្ញុំព្រោះជាតិខ្ញុំប្រជាជនខ្ញុំផ្ដល់ការទុកចិត្តតាមរយៈការបោះឆ្នោតឆ្នាំ2023ហើយគាត់ត្រូវការមេដឹកនាំដែលកវីតុងដើម្បីធ្វើការងារអញ្ចឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះបាទធ្វើទៅបាទខ្ញុំទទួលខុសត្រូវអត់មានឲ្យពីណាជាមេដឹកនាំយើងអាចគេហៅប្រតិភូកម្មសិទ្ធិប៉ុន្តែយើងមិនអាចប្រតិភូកម្មការទទួលខុសត្រូវទេនិយាយឲ្យច្បាស់បើសិនជារដ្ឋមន្ត្រីណាមួយធ្វើខុសគោលការណ៍កុំបន្ទោសមិនអាចតម្លាក់ទៅគេទាំងស្រុងទេយើងគេថាយើងអសមត្ថភាពគ្រប់គ្រងរដ្ឋមន្ត្រីយើងជាអ្នកទទួលខុសត្រូវផ្ទៃក្នុងនិយាយគ្នាប៉ុន្តែសម្រាប់ទៅក្រៅយើងជាអ្នកទទួលខុសត្រូវបន្ទាប់កម្ពុជាធ្វើអីបញ្ហាលោភអីយ៉ាងម៉េចយើងជាអ្នកទទួលខុសត្រូវរដ្ឋាភិបាលអញ្ចឹងនេះហើយគឺជាកិច្ចការសំខាន់ទោះដោយសារយើងចេញខ្ញុំឲ្យសម្ដេចតេជោអាសាចេញពេលយើងប្រតិកម្មចាប់ផ្ដើមធ្វើវិធានការឡើងវិញនឹងហើយបានជាគេយកទៅថាពីរនាក់នេះនាំគ្នាធ្វើ Facebook unprofessional ប្រើ Facebook ដើម្បីជាប្រិយភាពទៅជាអញ្ចឹងឆ្កយខ្ញុំត្រូវការនិយាយជាមួយប្រជាពលរដ្ឋខ្ញុំអញ្ចឹងវិធីសាស្ត្រមិនអាចថាស្អីក៏ដោយត្រូវតែរៀបចំវេទិការាល់ថ្ងៃចេះដើម្បីខ្ញុំធ្វើអ្នកនាំពាក្យឲ្យរដ្ឋាភិបាលតែខ្ញុំបញ្ចេញសារបញ្ជូនក្រៅពីនេះយើងធ្វើបាទសារណាដែលពាក់ព័ន្ធនឹងការទទួលខុសត្រូវខ្ពស់យើងត្រូវចេញទទួលកវីតុងតែម្ដងបាទអញ្ចឹងក្រសួងស្ថាប័នទាំងអស់ខេត្តទាំងអស់កងទ័ពទាំងអស់ដរាបណាឯកឧត្តមលោកជំទាវដឹកនាំអនុវត្តនៅគោលការណ៍ក្នុងគោលគំនិតរួមធ្វើទៅបាទនៅក្នុងដែនអធិបតេយ្យភាពសិទ្ធិដែលខ្ញុំប្រគល់ឲ្យយើងឆ្លងយោបល់អីផ្សេងៗកុំខ្លាចហើយកុំខ្លាចតែខ្ញុំជាអ្នកធ្វើឲ្យបញ្ជាឲ្យធ្វើកុំខ្លាចខ្ញុំអរគុណណាស់ដែលចង់ពើពាំងទ្រូងអាដាមមានច័ន្ទយ៉ាដាគាត់ប្រាប់ថាសម្ដេច ទុកឲ្យខ្ញុំចេញបើមានរឿងអីទុកឲ្យខ្ញុំទទួលកុំឲ្យដល់រដ្ឋាភិបាលខ្ញុំថាបងយ៉ាដាធ្វើទៅហើយថាខ្ញុំជាអ្នកបញ្ជាផងទៅនៅក្នុងសបុតតែគាត់មិនដាក់អាត្រូវឲ្យរដ្ឋបាលខេត្តខ្ញុំចេញមកដាក់សារមកខ្ញុំដាក់ពាក្យបញ្ជាតែម្ដងទី1រឿងបិទច្រកជប់កគីតទៅវិញគឺការឆ្លើយតបអានឹងគាត់ខេត្តបានលើកយោបល់ខ្ញុំឯកភាពប៉ុន្តែបិទថែមច្រកគប់កគីគឺមិនខេត្តជាអ្នកសូមដាក់ទេគឺបញ្ជាថែមព្រោះបើចូលគេធ្វើអញ្ចឹងលោតចុះលើឡើងយើងបិទមួយថែមមួយឲ្យ free តែម្ដងកុំលំបាកហើយកន្លែងដែលគាត់បិទ1ម៉ោង3ម៉ោងមួយអាទិត្យបើកតែ1ម៉ោងហើយប្រជាពលរដ្ឋយើងនៅនោះគាត់ស្រែកគាត់ថាបើកតែ3ម៉ោងចំណេញតែពួកគាត់ហ្នឹងយកអីវ៉ាន់ចូលមកខ្មែរដែរអត់ខ្ញុំថាឥឡូវបិទដបងទៅបាទអញ្ចឹងខ្ញុំសូមបញ្ជាក់ប៉ុណ្ណេះរាល់កិច្ចការទាំងអស់នេះបាទរាជរដ្ឋាភិបាលមិនបានរត់មិនបាននេះទេកម្ពុជាមិនបានមានការគឺថាប្រកាសស្អីមួយបកគលសិទ្ធឲ្យអ្នកណាផ្សេងធ្វើទេយុរដ្ឋមន្ត្រីនៅទៅដឹកនាំធ្វើទទួលខុសត្រូវបាននៅប្រទេសខ្លះមានសភាពការគឺរដ្ឋាភិបាលឥឡូវខ្ញុំសូមដកខ្លួនបកគលសិទ្ធឲ្យអ្នកនេះធ្វើអីទៅអានឹងរឿងច្បាប់ស្រុកគេខ្ញុំមិនដឹងដល់មានការរឿងអ្នកនោះមិនមែនខ្ញុំចឹងបានកន្លែងខ្លះពេលខ្លះអ្នកលើមកនិយាយផ្សេងអ្នកក្រុមធ្វើផ្សេងបកគលសិទ្ធអស់កម្ពុជាអត់ទេសិទ្ធនឹងការទទួលខុសត្រូវនៅតែមួយប្រតិភូកម្មសិទ្ធខ្ញុំឲ្យរឿងដោះស្រាយអីជួបពុកអីផ្សេងផ្សេងចាំបាទបាទផ្សេងផ្សេងយ៉ាងនេះទៅពុកប៉ុន្តែការសម្រេចនឹងការទទួលខុសត្រូវយើងនៅតែជាពិសេសការទទួលខុសត្រូវនៅខាងលើអញ្ចឹងយើងវាស្រួលនៅយើងវាស្រួលបាទយើងពិបាកកន្លែងខ្លះយើងធម្មតាបងប្អូនយើងទៅចរចាស្អីមួយបើយើងទៅយើងមានសិទ្ធិសម្រេចស្រួលប៉ុន្តែយើងចរចាដៃគូរបស់យើងយើងនិយាយទៅឯកភាពមួយយើងឲ្យទៅសុំការសម្រេចទៀតអានឹងចប់បាត់ហើយយើងចង់បានរកពីណាដែលមានសិទ្ធិសម្រេចពិតប្រាកដអញ្ចឹងបានរឿងចរចាស្អីព្រំដែនបើកស្អីយើងមួយយើងមិនមែនអ្នកបើកយើងមិនមែនអ្នកបិទឯកតោឲ្យគេបើកទៅគេចង់ផ្ទៃក្នុងពីណាមានសិទ្ធិមិនខ្ញុំមិនដឹងទេឲ្យតែពីណាមានសិទ្ធិពិតប្រាកដបើកអានឹងជាប្រកក្តីឡើងវិញខ្ញុំទទួលតាមហ្នឹងបាទមិនថាគេផ្ទៃក្នុងអ្នកនយោបាយឬយោធាវិទ្យាខ្ញុំមិនដឹងទេបាទអញ្ចឹងនេះហើយគឺជាកិច្ចការសំខាន់ហើយយើងមិនមានគោលបំណងចង់ធ្វើផ្ដាច់ទំនាក់ទំនងជាអចិន្ត្រៃយ៍ធ្វើបាបប្រជាជនតាមព្រំដែនរហូតរាប់សិបទសវត្សសតវត្សទោះទេប៉ុន្តែសោនៅខាងគេបើកស្មើណាបើកថ្ងៃនេះបើកស្អែកបើក3ខែបើក1ឆ្នាំបើក5ឆ្នាំតាមនោះបាទកម្ពុជាកំដរបានហើយកម្ពុជាបានផ្ដល់សិទ្ធិឲ្យអ្នកភាគីថៃដើម្បីបើកមុនមិនបាច់ចរចាទេយើងឲ្យរួចហើយបើកមុនអានឹងចាត់ទុកថាដូចជាសម្បទានបើកមុនទៅយ៉ាងយូរ5ម៉ោងក្រោយយើងបើកវិញសម្រួលអញ្ចឹងចំហបែបនេះគឺសូមឲ្យច្បាស់ហើយបើយករឿងទាហានរឿងអីមកគៀបយើងឲ្យដកថយពី ICJ កុំឲ្យសោះអត់ទេប្រជាជាតិទាំងមូលនៅពីក្រោយសមាជទាំងរដ្ឋសភាទាំងព្រឹទ្ធសភានៅពីក្រោយហើយកុំហើយកុំទៅពឹងពីណាគេឬមួយស្អីណាមកអីមកនិយាយមកអីចោចអត់ទេទ្វេភាគីនៅតែធ្វើតែអត់មែនអា4ហ្នឹងអា4ហ្នឹងទៅ ICJ បាទបញ្ជាក់ហើយបញ្ជាក់ទៀតហើយកុំប្រើសម្ពាធជាសេដ្ឋកិច្ចសម្ពាធជាកងទ័ពសម្ពាធជាអីផ្សេងផ្សេងឬមួយការប្រើប្រាស់បាទកសែតអីស្អីដើម្បីប្រកាច់ប្រខូចកម្ពុជាសូមឲ្យច្បាស់បាទចេញអីណារដ្ឋមន្ត្រីណាចេញមកថាកម្ពុជាជាប្រទេសមជ្ឈមណ្ឌលនៅហ្នឹងចុះខ្លួនឯងនោះដូចតែគ្នាហ្នឹងបាទគេថាកម្ពុជាជាអ្នកស្កែមប៉ុន្តែប្រទេសថៃគឺជាអ្នកដែលតម្លាក់ចុះមកមូលដ្ឋានចេញពីនឹងចែកចាយវត្ថុធាតុដើមទុនធានមនុស្សអញ្ចឹងកុំជះអានឹងដោះស្រាយរឿងខ្លួនឯងទៅយើងដោះស្រាយរឿងផ្ទៃក្នុងរបស់យើងកុំព្យាយាមយើងមិនបានទៅធ្វើអីទេបាទកុំប្រើប្រាស់វិធីសាស្ត្រផ្សេងផ្សេងទៀតហើយកុំគម្រាមស្អីនេះស្អីនោះកាត់នេះកាត់ទៅគម្រាមដេញប្រជាពលរដ្ឋខ្មែរមកវិញសាកទៅហ៊ានទៅដេញទៅកម្ពុជាត្រៀមឡានយកមក ហើយយកមកបញ្ចូលគ្រប់គ្រាន់ហើយកុំថាអ្នកឯងសុំពីវនាវឲ្យទៅវិញបងប្អូនមិនទៅយ៉ាត់បាត់កម្លាំងពលកម្មយើងមិនប្រយុទ្ធទេតែយើងត្រៀមលក្ខណៈបងប្អូនប្រជាពលរដ្ឋខ្មែរនៅទីនោះចឹងបានថាខ្មែរនៅទីនេះកុំបង្កើតឥឡូវខ្ញុំឃើញមកដល់ម៉ោងនេះប្រជាជនខ្មែរយើងមិនបានទៅមើលងាយមើលថោកប្រជាជនថៃដែលរស់នៅធ្វើការនៅកម្ពុជាខ្ញុំសូមអរគុណប្រកាន់ជំហរសីលធម៌បែបនេះនៅនោះមានវាមិនទូទៅទេក៏មានអ្នកល្អអ្នកអាក្រក់កុំពង្រីកបាទកុំពង្រីកអត់សោះរឿងមនុស្សនិងមនុស្សប្រជាជននិងប្រជាជនក៏មិនចង់ឲ្យមានអរិភាពទេបាទបើថាមិនត្រូវការមិនត្រូវការយើងមកតែយើងធ្វើការតែមិនគួរណាស់ពង្រីកបែបនេះកុំឲ្យគេយកហេតុផលថាកម្ពុជាជាអ្នកចាប់ផ្ដើមមុនបានចាប់ដើមវាអត់ចំណេញក្នុងនាមជាយុវជនក៏មានភារកិច្ចដែលមានបណ្ដាញ20 30ម៉ឺននាក់នេះក៏ត្រូវបជ្រាបការងារនេះជាពិសេសតំណាក់តំណងជាមួយការប្រកាន់ការរើសអើងគេនេះជាមួយសមាជិករបស់យើង20 30ម៉ឺននាក់ទៅចែកឲ្យយុវជនរាប់លាននាក់តែទៀតទៅបាទពួកថ្ងៃមុនវាសឹងតារៀលបាទវាឃើញកូនក្មេងរៀននៅសាលាថៃយកទង់ជាតិខ្មែរទៅជាន់ទៅធាក់ហើយឃើញកូនក្មេងនៅសាលាខ្មែរក្មេងៗយកជនជាតិថៃបញ្ជាន់ធាក់បាទក៏ពេលខ្លះការវិវាទការចំនួនប៉ុន្តែក៏វាគួរមានព្រំក្រុមព្រំគេថាព្រំដែននៃក្រមសីលធម៌ដែរបាទអារឿងឆ្លោះគ្នាអារឿងត្រូវគ្នារឿងអីប៉ុន្តែវាមានក្រមព្រំទៅក្រមសីលធម៌កុំវាយប្រជាជនបាទរដ្ឋាភិបាលមានគោលការណ៍ដោះស្រាយយើងតតាំងគ្នាផ្លូវច្បាប់បើត្រូវការកងទ័ពកងទ័ពមានក្រមនៅក្នុងការប្រតិបត្តិតែប្រជាពលរដ្ឋរបស់យើងសូមរក្សាភាពអត់ធ្មត់កុំឲ្យទៅជាចំនួនរវាងប្រជាជនប្រជាជនបាទហើយការប្រហោះបាទការប្រហោះកន្លងទៅនៅមានការប្រហោះច្រើនណាស់ជាងការរឿងថៃវាយចោលនៅថៃតាំងពីឆ្នាំណាយកមកប្រហោះថាគេវាយខ្មែរយើងបងប្អូននៅនេះចង់ក្តៅហ្មងទៅចាប់វាយដុតហាងគេអត់បាទទេជ្រុលអានឹងសូមឲ្យមើលព័ត៌មានអីប៉ុន្តែខ្ញុំឃើញដែរបងប្អូនពេលដែលគេប្រហោះមកឃើញអ្នកចូល comment ប្រជាពលរដ្ឋយើងថាណែកុំយកចេះតែស្អីរឿងមិនពិតយកមកប្រឌិតអីផ្សេងផ្សេងប៉ុន្តែយើងនៅទប់ជាជាតិមួយជាប្រជាជនមួយយើងមានសេចក្តីថ្លៃថ្នូរការពារតាមភាពថ្លៃថ្នូរនិងការពារតាមអ្វីដែលយើងត្រូវធ្វើដាច់ខាតការពារទឹកដីនិងប្រជាជាតិរបស់យើងយ៉ាទៅជួបមួយមេតបជប៉ុនម៉ោងប្រហែលម៉ោង10ហ៎ជួបនៅហ្នឹងឯងនៅហ្នឹងអត់អីអត់អីមេតបគាត់អាចចាំបានសុំទោសគាត់ផងចេះជ្រុលម៉ោងតែនិយាយតែ5 10នាទីបាទនិយាយធូរអស់ចឹងទៅវាស្រួលពួកនៅទៅទាញអាទូរស័ព្ទមកនិយាយឲ្យអស់សេចក្តីចឹងដាក់ Facebook វាអត់កើតមានតែកម្មវិធីចឹងទៅរដងយុវជនអត់ដែល live ទេថ្ងៃនេះខ្ញុំថា live ផុសទៅបាទ live ទៅមេដឹកនាំនយោបាយត្រូវបញ្ចេញសារនយោបាយឲ្យបានច្បាស់តែប៉ុណ្ណោះបាទដើម្បីឲ្យវាអស់មន្ទិលសង្ស័យបើមិនចឹងទេនៅតែបកស្រាយចុះឡើងហេតុអីបានជាបិទនេះបិទទាំងនោះមិនបិទទាំងអស់ហេតុអីក៏ត្រូវកាត់ព្រេងហេតុអីត្រូវអីយ៉ាងនេះហេតុអីតើយើងទៅមិនទៅ ICJ តើកោះអាស័យបាត់ទៅនៅស្អីមិនទៅបាទខ្ញុំចំណាយ2ម៉ោងនេះសង្ឃឹមថាវាអាចបង្ក្រាបប្រធានបទដែលប្រជាជនយើងជជែកគ្នារាប់សិបថ្ងៃបាទព្រោះពេលខ្លះបញ្ចេញសារតាមអ្នកនាំពាក្យអីតងន់គីឡូមិនថាគីឡូគាត់ចាញ់ខ្ញុំអ្នកខ្លះគីឡូធ្ងន់ជាងខ្ញុំផងខ្ញុំតែ8ជាងឯងគាត់អាចកៅប៉ុន្តែដាក់នៅ Facebook មិនសូវ ហើយដល់យើងដាក់ទៅចេះវាមានទឹកកសែតប្រទេសផ្សេងក៏ចាប់ជ្រុំទៅបញ្ចេញសារទៅទាំងអស់ទៅអញ្ចឹងតាមពិតដូចសម្ដេចតេជោសានិយាយខ្ញុំវិញអ្នកហត់ទៅឈោនិយាយប៉ុន្តែអត់អីទេឥឡូវវាចេះតែចូលទៅប្រធានបទឲ្យថ្ងៃណាគេហៅក្តៅចេះតែវែងវាដូចឡានមិនសុទ្ធចឹងបាទប្រធានបទអត់ក្តៅថ្ងៃមុននៅកម្មវិធីនោះតែ10នាទីប្រុចហើយបាត់អត់ដូចសាំងទេមិនសូវឆេះបាទកាលនោះគេសាំងយើងមិនសុទ្ធតែឆេះទៅហើយអត់ឈប់ទេរឿងប្រធានបទនេះក៏ចឹងដែរពួកថ្ងៃនេះបងប្អូនច្រើនហើយអាចនេះគាត់ទៅមើលទៅលើចំណុចទាំងអស់នេះទាំងខ្មែរទាំងថៃយកទៅមើលទៅវិភាគទៅបាទកិច្ចការទាំងអស់នេះកុំឲ្យនៅការចោលជះទឹកដាក់គ្នាលើប្រធានបទមិនយល់មួយចំនួនបាទហើយអញ្ចឹងខ្ញុំត្រឡប់ទៅវិញជូនគណៈធិបតីភ្ញៀវកិត្តិយសអាយដាមលោកជំទាវសមាជិកសមាជិកាអង្គពិធីទាំងមូលបាទព្រោះអរគុណណាស់ដែលបានអង្គុយស្ដាប់ព្រោះអ្នកខ្លះតាមដឹងអត់បានគេងពីយប់ហើយនិយាយទៅដូចទៅដូចទៅច្រើនណាព្រោះឆែកមើលភ្នែកអញ្ចឹងខ្ញុំមុនបញ្ចប់នេះសូមផ្ដល់អនុសាសន៍សំខាន់ចំនួនជូនបងប្អូនយុវជនទាំងអស់បន្តពិនិត្យនិងពិចារណានិងជំរុញការអនុវត្តជាអតិភិបមួយចំនួនដោយខាងក្រោមទី1ដើម្បីធានាបាននូវភាពរឹងមាំនៃរចនាសម្ព័ន្ធចាត់តាំងគ្រប់ថ្នាក់យើងត្រូវបន្តយកចិត្តទុកដាក់ធ្វើទំនើបកម្មស្ថាប័នឲ្យคล้ายជាយន្តការមានរដ្ឋបាលទំនើបដោយផ្អែកលើស្មារតីលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងនិងជំរុញការធ្វើបរិវត្តកម្ម Digital ក្នុងកិច្ចការរដ្ឋបាលគ្រប់គ្រងដែលបានលើកមកនេះហើយក៏យកចិត្តទុកដាក់លើការលើកកម្ពស់ការងារអប់រំតម្រង់ទិសបំពាក់ស្មារតីបំពន់គោលជំហរសតិអារម្មណ៍និងមាគ៌ាដឹកនាំនយោបាយការបណ្ដុះបណ្ដាលសមត្ថភាពជំនាញសមត្ថភាពត្រេះរិះពិចារណានិងការបន្តកសាងពង្រឹងអត្តចរិតមនសិការចរិយាមាយាទតម្លៃសីលធម៌និងស្មារតីទទួលខុសត្រូវក្នុងជួរថ្នាក់ដឹកនាំនិងសមាជិកសមាជិកាពីថ្នាក់កណ្ដាលដល់ថ្នាក់មូលដ្ឋានហើយខ្ញុំគាំទ្រនៅក្នុងការពង្រីកនៅវិសាលភាពនៃសមាជិកពី15ឆ្នាំរហូតដល់15ឆ្នាំអនុជាល័យហើយនឹងក្នុងវិស័យក្រៅប្រព័ន្ធបាទគោលការណ៍នេះគឺជាគោលការណ៍សំខាន់ជាយន្តការក្នុងការគៀកកម្លាំងដើម្បីធ្វើសកម្មភាពបាទទាំងសកម្មភាពជាលទ្ធផលជូនដល់សង្គមជាតិសេដ្ឋកិច្ចក៏ជាផលផ្ទាល់ដល់សមាជិកដែលគាត់បានទទួលនៅការឱកាសចូលរួមផ្ទាល់ការទទួលនៅការអប់រំបណ្ដុះបណ្ដាលផ្សេងៗដែលយើងអាចធ្វើទៅបានទី2ដើម្បីឲ្យមហាគ្រួសារសសយករក្សាបាននៅភាពខ្លាំងក្នុងតួនាទីជាអង្គការមហាជនប្រមូលផ្ដុំកម្លាំងពិតកម្លាំងស្រូវនិងកម្លាំងបន្តវេនដែលតាក់ទាញបាននៅសមាជិកគាំទ្រពីគ្រប់មជ្ឈដ្ឋានយើងត្រូវបន្តយកចិត្តទុកដាក់ទី1ផ្ដល់នៅគំរូល្អនៃភាពជាអ្នកដឹកនាំប្រកបដោយគុណធម៌ផ្អែកលើពុទ្ធិដែលមានសមត្ថភាពចាត់ចែងការងារបានល្អត្រូវតាមស្ថានភាពនីមួយៗនិងមានការយល់ដឹងអំពីសមត្ថភាពលទ្ធភាពនិងសុខទុក្ខរបស់សមាជិកសមាជិកាទី2ផ្ដល់នូវភាពកក់ក្ដៅនិងជំនឿជឿជាក់ក្នុងបរិយាកាសគ្មានវិវាទក្រោមស្មារតីសាមគ្គីភាពមិត្តភាពភារភាពឯកភាពផ្ទៃក្នុងនិងកិច្ចសហប្រតិបត្តិការល្អប្រកបដោយមនសិការស្នេហាសមូហភាពដោយជ្រាលជ្រៅនឹងការគោរពឲ្យតម្លៃគ្នាទៅវិញទៅមកទី3បង្កលក្ខណៈឲ្យយុវជនមានឱកាសបញ្ចេញស្នាដៃតាមសមត្ថភាពលទ្ធភាពជំនាញនិងទេពកោសល្យដើម្បីពាក់ព័ន្ធនឹងចំណេះដឹងអំពីសច្ចធម៌ប្រវត្តិសាស្ត្រឧត្តមគតិនិងមនសិការស្នេហាជាតិតម្លៃវប្បធម៌ទំនៀមទម្លាប់ប្រពៃណីជំនឿសាសនាសិល្បៈក្នុងលក្ខណៈជាការជំរុញនិងលើកទឹកចិត្តឲ្យរួមចំណែកដល់ការពិវត្តធនធានមនុស្សទី4ក៏ដើម្បីធានាបាននិរន្តរភាពនៃភាពដឹកនាំនិងឥទ្ធិពលអចិន្ត្រៃយ៍ក្នុងសង្គមជាតិយើងត្រូវបន្តប្រកាន់ខ្ជាប់នៅស្មារតីពីរធ្នូឧត្តមគតិស្នេហាជាតិនិងជំហរការពារឲ្យបាននៅសុខសន្តិភាពនិងស្ថិរភាពនយោបាយដោយត្រូវបន្តចូលរួមថែរក្សានិងលើកកម្ពស់តម្លៃវប្បធម៌ចែករំលែកវប្បធម៌នៃការដឹកនាំដោយនិរន្តរភាពវប្បធម៌សន្តិភាពនិងវប្បធម៌សន្តិភាពដោយចូលលើគោលការណ៍សមូហភាពដឹកនាំបុគ្គលទទួលខុសត្រូវគោលការណ៍សន្និទានភាព និងគោលការណ៍ស្ម័គ្រចិត្តក្នុងការបំពេញតួនាទីភារកិច្ចនិងបេសកកម្មរបស់ខ្លួនក្នុងបុព្វហេតុលើកកម្ពស់កិត្យានុភាពជាតិកសាងនិងអភិវឌ្ឍមាតុភូមិនិងឧត្តមប្រយោជន៍របស់ជាតិប្រជាជនរៀងគ្រប់រូបនិងគ្រប់ជំនាន់ខដើម្បីធានាបាននូវប្រសិទ្ធភាពការដឹកនាំកម្លាំងយុវជនចូលរួមក្នុងដំណើរការកសាងការពារនិងអភិវឌ្ឍប្រទេសជាតិលើគ្រប់វិស័យស្របតាមផែនការយុទ្ធសាស្ត្រយុវជនក្នុងបុព្វហេតុជាតិមាតុភូមិឆ្នាំ2023-2028និងទស្សនទាន UYSC 2.0សសយកត្រូវទី1បន្តបញ្ជ្រាបការយល់ដឹងជាសាធារណៈអំពីបេសកកម្មចក្ខុវិស័យនិងតួនាទីរបស់ខ្លួនឲ្យបានទូលំទូលាយនិងគ្រប់ទិសទីតាមគ្រប់មធ្យោបាយជាពិសេសតាមរយៈតួនាទីសមាជិកម្នាក់ៗជាឃោសនិកម្នាក់បន្តជំរុញនិងលើកទឹកចិត្តឲ្យយុវជនស្ម័គ្រចិត្តចូលរួមកាន់តែសកម្មថែមទៀតក្នុងកម្មវិធីនិងព្រឹត្តិការណ៍ពាក់ព័ន្ធនឹងវិស័យអប់រំយុវជននិងកីឡាសិល្បៈវប្បធម៌មនុស្សធម៌សង្គមកិច្ចនិងបរិស្ថាននៅតាមមូលដ្ឋានបន្តបណ្ដុះគំនិតលើកតម្កើងមោទនភាពជាតិអត្តសញ្ញាណជាតិតម្លៃសន្តិភាពមនសិការស្នេហាជាតិស្មារតីភ្ញាក់លឹកនិងឆន្ទៈការពារអធិបតេយ្យដើម្បីភាពរុងរឿងនៃអនាគតកម្ពុជាយូរអង្វែងបន្តអភិវឌ្ឍសមត្ថភាពសង្គមយុវជនសមត្ថភាពយុវជនដែលយកចិត្តទុកដាក់លើការពង្រឹងគុណភាពអប់រំបណ្ដុះបណ្ដាលជំនាញបច្ចេកទេសការថែទាំសុខភាពនិងសុខុមាលភាពប្រព័ន្ធគាំពារសង្គមនិងប្រព័ន្ធស្បៀងនិងតម្លៃនៃភាពជាពលរដ្ឋល្អដើម្បីឲ្យយុវជនក្លាយជាមូលធនមនុស្សប្រកបដោយធម៌ពលនិងសក្តានុពលនៅក្នុងសង្គមឌីជីថលនិងសហសម័យកម្ពុជាដើម្បីរួមចំណែកអភិវឌ្ឍកម្ពុជាឲ្យទៅជារដ្ឋទំនើបសសយកត្រូវបន្តយកចិត្តទុកដាក់ពង្រឹងកិច្ចសហការឲ្យបានទូលំទូលាយជាមួយគ្រប់ក្រសួងស្ថាប័ននីតិបុគ្គលរដ្ឋបាលថ្នាក់ក្រោមជាតិអាជ្ញាធរមូលដ្ឋានអង្គការសមាគមនិងសហគមន៍នានាក្នុងដំណើរឆ្ពោះទៅការកសាងនិងអភិវឌ្ឍសង្គមជាតិនិងមាតុភូមិកម្ពុជាឲ្យទៅជារដ្ឋទំនើបផ្អែកលើចំណេះដឹងបច្ចេកវិទ្យានិងវិទ្យាសាស្ត្របន្តសម្របសម្រួលនិងជំរុញឲ្យមានការចូលរួមពីវិស័យឯកជនដៃគូអភិវឌ្ឍសប្បុរសជននានាដែលមានសមានចិត្តគ្រប់គ្រងនិងចូលរួមសហការជាមួយមហាគ្រួសារសសយកក្នុងការរៀបចំផែនការសកម្មភាពព្រឹត្តិការណ៍និងកម្មវិធីនានាដើម្បីឧត្តមប្រយោជន៍សង្គមជាតិលើគ្រប់វិស័យជាពិសេសការកសាងភាពរឹងមាំនៃខឿនសេដ្ឋកិច្ចជាតិដែលជាមូលដ្ឋានគ្រឹះនៃភាពជាម្ចាស់លើជោគវាសនាកម្ពុជាអនាគតកម្ពុជានៅក្នុងន័យនេះខ្ញុំសូមគាំទ្រនៅការរៀបចំកម្មវិធីសាទរកម្ពុជាឆ្នាំ2025បន្ទាប់ពីយើងបានធ្វើដោយជោគជ័យកាលពីឆ្នាំ2024កន្លងទៅនេះដើម្បីចូលរួមចំណែកធានារក្សាការពារបាននៅឯករាជ្យសន្តិភាពអធិបតេយ្យបូរណភាពទឹកដីវឌ្ឍនភាពសង្គមតួនាទីនិងកិត្យានុភាពកម្ពុជាក្នុងតំបន់លើឆាកអន្តរជាតិសសយកត្រូវបន្តស្វែងយល់អំពីគោលនយោបាយការបរទេសការវិវត្តសភាពការក្រោមឥទ្ធិពលនិន្នាការពហុពលនិងបញ្ហាប្រឈមផ្នែកភូមិសាស្ត្រនយោបាយដើម្បីយើងមានមូលដ្ឋានត្រេះរិះពិចារណាវិភាគវាយតម្លៃនិងកំណត់ផ្លូវត្រូវដើរក្នុងបរិបទនៃការប្រែប្រួលឥតទៀងទាត់របស់ពិភពលោកបន្តចូលរួមគាំទ្រការងារពង្រឹងទំនាក់ទំនងអន្តរជាតិតាមរយៈការរឹតចំណងសាមគ្គីភាពមិត្តភាពកិច្ចសហប្រតិបត្តិការនិងកសាងទំនាក់ទំនងល្អជាមួយអង្គការយុវជននៃបណ្ដាប្រទេសជីវិតដោយឈរលើគោលការណ៍សន្តិសហវិជ្ជមានគោរពឯករាជ្យអធិបតេយ្យភាពបូរណភាពទឹកដីស្មើភាពស្មើសិទ្ធិនិងផលប្រយោជន៍ទៅវិញទៅមកស្របតាមអភិក្រមកែតម្រង់ខាងក្នុងបង្កើនមិត្តខាងក្រៅក្នុងស្មារតីឯករាជ្យមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណដល់គណៈអចិន្ត្រៃយ៍គណៈកម្មការកណ្ដាលដែលបានផ្ញើរបាយការណ៍ជាទៀងទាត់ជារៀងរាល់ត្រីមាសដែលអនុញ្ញាតឲ្យខ្ញុំក្នុងនាមជាប្រធានកិត្តិយសសហភាពសហព័ន្ធយុវជនកម្ពុជាអាចតាមដានបច្ចុប្បន្នភាពការងារជារួមរបស់សហភាពសហព័ន្ធយុវជនកម្ពុជាខ្ញុំសូមឲ្យគណៈអចិន្ត្រៃយ៍បន្តរក្សារបបរបាយការណ៍នេះឲ្យបានខ្ជាប់ខ្ជួនដើម្បីផ្ញើឲ្យបានខ្ញុំបានជ្រាបដឹកជាព័ត៌មានផងដែរសារជាថ្មីម្ដងទៀតខ្ញុំសូមថ្លែងអំណរគុណដល់គណៈអធិបតីភ្ញៀវកិត្តិយសថ្នាក់ដឹកនាំសមាជិកសមាជិកាអង្គពិធីទាំងមូលដែលបានចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការចូលរួមកិច្ចប្រជុំគណៈកម្មាធិការកណ្ដាលសហភាពសហព័ន្ធយុវជនក្នុងឆ្នាំ2025ក្នុងរយៈពេល4ថ្ងៃនេះនឹងសូមយកឱកាសនេះផងដែរថ្ ថ្លែងនៅការកោតសរសើរជូនដល់ថ្នាក់ដឹកនាំសមាជិកសមាជិកានៃសហភាពសហព័ន្ធយុវជនកម្ពុជារាជធានីខេត្តកម្មក្រុមការងារសសយកតាមបណ្ដាវិស័យនិងតាមនិងអង្គការសមាគមចំណុះគណៈកម្មាធិការកណ្ដាលព្រមទាំងយុវជនស្ម័គ្រចិត្តទូទាំងប្រទេសដែលតែងតែបានលះបង់កម្លាំងកាយចិត្តប្រាជ្ញាស្មារតីដើម្បីចូលរួមចំណែកក្នុងបុព្វហេតុរួមរបស់សសយកក្នុងរយៈពេលកន្លងមក ជាទីបញ្ចប់ជាមួយនឹងការប្រកាសបិទកិច្ចប្រជុំគណៈអធិកម្មការកណ្ដាលសហភាពសហព័ន្ធយុវជនកម្ពុជាឆ្នាំ2025នេះពេលនេះខ្ញុំសូមជូនពរគណៈអធិបតីភ្ញៀវកិត្តិយសអាដាមលោកជំទាវសមាជិកសមាជិកានៃអង្គពិធីសូមមានសុខភាពល្អបរិបូរណ៍សុភមង្គលក្នុងក្រុមគ្រួសារនិងសម្រេចបានជោគជ័យលើគ្រប់ភារកិច្ចកម្មការងារនិងសូមប្រកបដោយពុទ្ធពរដែលពរទាំង5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិនៈកំបីគ្លៀកគ្លាតឡើយសូមអរគុណ។